rưu chọn chán đấy vì chỉ bà sân chỉ ở biển mọt đặc nòm crom mà đặc đặc nhi bà xì chmô rưu môi cổ crom mày chè mấy ảnh bàn bị tớ rưu chọi mà đặc nòm xa lạp bạc cứ xa lạp bạc máy là lốt là lê ó hơi chanh mau chẳng ngang chẳng ngang miên ó hơi lên bổ ran phân biệt ấy ấy ó miên này chụp bay đong bay nhảy dây ấy bắt chân ó hơi dễ chăm tăng ti ở niên năng lang căn chia bà thiên xa lạp bạc máu cứ bà tăng chỉ nốt sọc mai máu cứ sao là bạn dương cứ ra lốt ra đây ở hơi và hồi phục vô do ở xây cái chơi luôn ở xây đã miên bà pro rob lịch chẳng á bà bị ăn miên cất sao là bạn thế bị cất tại hai khao sập bay cái miên cất hướng thì nét chiết rồi vào cái thoi thế và chẳng khi nào xong mà lại cái sập lại là lấy ôi cọt mọc chỗ rộm xài một nhóm đá ngày nít còn được chia tầm nay lươn đá và cố gắng cho nó sai phê giúp và phải để cương cho mà để anh chẳng mà xua sọc tục cho mà chẳng xong hành nhạt được xong lại ôn lại một cảnh ở bộ tục sai mà và đây ôn đã lên sọc dự cơ xong lại tự nhiên bà và hay nhưng cái nát của anh cũng không chắc cổ bà ông thì tôi bảo ôn chung dịch để tạm năng từ sân con trơ từ tuôn mẹ xa tạo khả bạn và ông cũng tôi bây giờ tầm nhiên trong nhà ngã có bọn ôn dương cộng ca nghe tụt tuốt nó cứ quật nơi tập sai chọc chưa phải chăm và chúng xong cao sơ sơ nơi ca lẽ bong là bóng bộ quật và chỉ sẽ phôn đà lê phôn xong đạch bay sai hay nâng có đôi chìa cộng ca nghe dân ở cứ sơ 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 ấp đạch tế và ấp đạch cạp sai nào mùi tế và ấp sai nơi ẩm rách tích có miền sai bị ẩm bong dạng này và vì bố cộng đăng thạc nhóm nâng miền bánh hà sau cập thiệp mà toàn sử dụng vô vô sai bàn chẳng hết á mà hôm nay có lịch một màu đập bày bóng ôn bàn khơi của bói thạc bạch ấy ấy tầng nà hỡi lưu thầy chư chôn bẹt hay dạng bạch dạng ma hỡi ấy ấy đó và xong bây giờ bó là miên khi nhóm có cả nạp bạc chi chương cầu viên do tôi quay bà hà đây và chỉ mùi đừng lục chân nhận bọt ấy ấy đó và ở đây dương một bà hà anh mục ở khơi nhận ọ mà vận tay rương mùi tiết đây là cô hôn đó từ và sau này là lấy nó cứ cất bàn sai đường đường phòng này là lấy cặp sai thả từ phía ba nơi parang hay do từ parang hay và anh chụp sai nhưng được sao anh ca khắc siêu bị bóng ôn dương và đặc lắc có thả từ parang đặc lắc và thả từ sang gặp buồn đang cứ dùng tam cục và cài play cài từ p là lấy cặp sai thả từ parang hôn sai từ top màu vinh thạc miền do từ theo và tên đi còn còn tranh xa một liêm máu này hôn sai còn xe máu ở sầm lạnh là lấy vinh và thả ót miền từ theo và tên nát đi và rất là không cáp sai bắt nhầm chỉ mùi đằng bom bị sai những viên cầm bàn từ sau chấm ọt lọ lười bạn từ năm nãy đây vừa thom ra vì chỉ vật mà nó dương vì song kha mình tiền gặp bạn ấy còn là tha dương mình cua lẹ cầm bàn vì chỉ chốn nhất là sao nhầm bàn vì vậy thà bà dây chứ hay là bạn chấm lẹ nắng á và chẳng phải bạn chỉ vật sai một mình thà còn mình chẳng lẹ đi bàn lẹ đi mình có cắt sai mà bạn trả lời ai bên còn mơ ở tu nè ska mẹ bạn mơ có tam đàn và có tam đàn có sơ xa cho ai to một mình ai khám thanh trẻ bà sân chia do tờ bản có đặt ở do tờ thì bị bùa hở có tờ gặp bàn đăng hết tờ lễ bạn về kỹ thuật học chăng ai gặp bàn đây thành được hiệp chứng ngữ đó là tờ học chăng ai gặp bàn đây bạn bà tôi bay học chăng ai tờ bán có hôn sai gặp bàn từ mờ bị bùa tờ hôn sai tờ đó là thứ thế tranh để cà chập bị bùa hình chứng ở tờ bản bán này nè chúng nói mới cứ sao mình ai do bôn đồ này hôn sai tờ chia ba nơi bản bán này bây giờ chăng ai chết giang na cả đời cứ tại tờ đó kẻ ưu ti mà và thế chất chất kháng nó cứ cái chạp bài khóc liền và hôn sáng đó và chẳng hôn sáng ọt dò mà bà đang tụ bay bốn rồi ní thơ lọp mà lọp chia ba nơi bà đang bà mang lực mà hơi cả đôi bần tay lực ní cứ mình dò mà bà đang bàn thế vì phù hợp rương ní biệt vẹn quan tình năng rương hôn sáng vào đấy và mình ai mọc mơ bà bôn luôn ai bán này mà đó và tục cho nữ tục và bà bôn chư phóng hay ở bề miền đại ca chạp luôn vì tôi là ca bà đang phóng rương bà chi ở cục bạc bay chị ấy nữa mà chẳng ọt hiên màu thì mà dùng từ tam ca phòng học là bao lâu có thiên xong đăng ký cứ từ la ca bán nâng ba sao bên la ca chụp nôm riêng cái đây khi tập cam bao gặp bay nâng sao chỉ tham gia tiên là trong năm bị bỏng phải buồn đi nhưng song phai than là không ca ba sao bên la ca tham gia đi và hai chia từ la ca ai nâng bằng hai chun tẹo bỏng nâng bị cào không được không mùi tiết rồi sao từ ca cắt đây ca bị chăn năm buồn mình toàn ở tầm này chia này cho rộng một tay chân và toàn bị ở tầm này chia này cho rộng một tay tới ai chân năm people mà phải buồn ấy trong chân năm people phải buồn ấy đó là ca cái ai nhận trên để ca có hai bay nhẹ tầm đó bằng bên tập nhẹ đôi nguồn thế cứ thay mà nhẹ tiệt cứ bay nhẹ hai đôi chân này hơi cùng tha lời tới bật tay mà răng bồng bật tay bật chia tay đôi chia sang gặp pu rồi gặp bật tay thay ấy cả đàm mà sân chia bật tay nâng miền cho tại sao giai chỉ muốn năng Interpol rồi gặp hàng năm Bali on rạ chiết đấy, bà từ khang bà rằng cái ai nào phải chun để cả từ tu trang một đa bà tây tầng ở nom khluôn chun chọp chào đi màu đoàn tiền tổ bà ai bà sinh chia bà tây tầng ở nó kê xạ ca chỉ muối cứ
ថាគេវាយខ្នោះបញ្ជូនទៅដូចហេងពៅអញ្ចឹងបងដូចកាត់ហេងពៅអញ្ចឹងហេងពៅអញ្ចឹងគ្រាប់ចាប់ហេងពៅអញ្ចឹងដឹងខ្លួនឯងគេនឹងចាប់គាត់វិញណាព្រោះអាហ្នឹងវាអពើដែលយើងសាងទៅលើគេវានឹងខុចមកឲ្យវិញណាហ្នឹងហើយករណីហ្នឹងវានឹងត្រឡប់មកខ្លួនឯងវិញបាទចាប់គេបាទគេនឹងចាប់ខ្លួនឯងវិញបាទអញ្ចឹងគឺនៅពេលដែលគេកាត់ទោសនេះគឺបាទនៅខែណាលេមិនប្រចាំដល់ទៀតអត់ទេគាត់គាត់តែដឹងថាចុងឆ្នាំ2024នេះនៅចុងឆ្នាំនេះគឺមិនទាន់ដឹងបាទខែច្បាស់លាស់បាទហ្នឹងហើយបាទហើយយើងនិយាយចុងខែយើងរាប់ចាប់ពីខែ5ចុងឆ្នាំយើងរាប់ចាប់ពីខែ9ដល់ខែ12បាទបាទអូមកមកទៀតមកមកអង្គទៀតបាទចឹងគាត់ក៏ត្រូវការងារយើងអញ្ចឹងណាបងគាត់ចង់មកសួរសុខទុក្ខខ្ញុំហ្នឹងគាត់បាត់មុខខ្ញុំហ្នឹងសួរសុខទុក្ខពីបាទតាមប្រសនឹងគាត់ខានជួបគ្នាខានជួបជាមួយខ្ញុំអញ្ចឹងទៅក៏បាទយើងជុំគ្នាម្ដងទៅពិសាគ្នាពីនេះពីនោះហើយវាមិនទៅពីឆ្ងាយពីរឿងនឹងដដែលទេពីព្រោះនឹងហើយយើងពីសុខភាពរបស់លោកស្រីវរនីហ្នឹងគឺខ្ញុំដាក់ប្រធានបទទី1ដែរគឺថាព័ត៌មានដែលខ្ញុំទទួលបានហ្នឹងគឺថាមកទល់ពេលនេះគឺគេយកទៅប្រទេសសិង្ហបុរីអាហ្នឹងដែលខ្ញុំទទួលបាននៅថ្ងៃនេះណាយកទៅពីយប់មិញបាទដោយសារបញ្ចូលអុកស៊ីហ្សែនជាប់រហូតមិនទាន់ដឹងខ្លួនណាបាទការៈនោះមិនដឹងខ្លួនគឺគេបញ្ជូនទៅសិង្ហបុរីបាទគេបញ្ជូនទៅសិង្ហបុរីអញ្ចឹងតែមើលហ៊ុនសែននឹងឆ្លើយតបមកយ៉ាងវិញទៀតបាទខ្ញុំអត់យល់ថាស្រុកខ្មែរជាក្រោមការដឹកនាំរបស់ហ៊ុនសែនគឺជាប្រទេសដែលរីកចម្រើនបាទដែលសន្តិភាពរីកចម្រើនគ្រប់វិស័យទាំងគុណភាពទាំងមន្ទីរពេទ្យទាំងការសិក្សាប៉ុន្តែហេតុអីបានជាឈឺយកទៅប្រទេសសិង្ហបុរីវិញខ្ញុំឆ្ងល់បាទតែឆ្ងល់អីសម្ដេចរាមាបាទគឺថាពួកហ្នឹងពេលឈឺហ្នឹងមិនដែលអ្នកណាមួយនៅមើលទេសូម្បីតែហ៊ុនសាននឹងក៏ទៅមើលនៅប្រទេសថៃដែរបាទសូម្បីតែបាទហេងមិនហៀងនឹងក៏ទៅពីមុនទៅព្យាបាលនៅប្រទេសថៃដែរតែឥឡូវលែងហៀងទៅហើយបាទលែងហៀងទៅទេតាំងពីមានដីកាមកគឺនិយាយចំគឺពួកហ្នឹងគឺអត់ទុកចិត្តប៉ែតទៅស្រុកខ្មែរហ្នឹងទេវាអត់មានទំនើបអត់មានស្អីនេះទេសម្ដេចហ្នឹងហើយបាទគឺគ្រាន់តែចេះតែអួតថាវាទំនើបចេះតែវារីកចម្រើនរីកស្អីហ្នឹងគ្រប់វិស័យហ្នឹងសូម្បីតែវិស័យកសិកម្មហ្នឹងរហូតទៅទឹកឲ្យប្រជាពលរដ្ឋធ្វើស្រែប្រាំងស្រែប្រាំងមិនបានផងហ្នឹងហើយយើងទៅនិយាយយ៉ាងម៉េចណាសម្ដេចរាមាបាទហើយយើងឬខ្ញុំសួរនេះខ្ញុំចង់ប្រាប់ដល់បងប្អូនប្រជាពលរដ្ឋអញ្ចឹងអ្វីដែលគណៈបព្វជិជនក្រុមផ្សេងនឹងនិយាយរដងថាសន្តិភាពអរគុណសន្តិភាពរីចម្រើនគ្រប់វិស័យអញ្ចឹងកុហកទេមែនទេអញ្ចឹងនិយាយកុហកគឺថាដល់សបប្រាគេទាំងអស់បើសិនជាវិជាសាស្ត្រជឿនលឿនប៉ុណ្ណឹងហើយបើកម្ពុជានឹងរីកខាងវិជាពេទ្យនឹងរីកចម្រើនមែនយើងមិនបាច់ចាំចំណាយពេលនៅដឹកទៅសិង្ហបុរីជាយន្តហោះទៅ2 3ម៉ោងឯងមែនទេតម្រង់ទៅដល់សិង្ហបុរីអានេះបើសិនជាបន្តមើលជុំស៊ីមើលជុំស៊ីមែនទេណាតើបាទនៅណាទូខត្រមិនលើយន្តហោះហើយដូចជាស្អីលោកខាន់សុវណ្ណមែនខាន់សុវណ្ណមិនលើសូតែនៅលើយន្តហោះឯងដោយស្បាទេខាន់សុវណ្ណនៅលើយន្តហោះហោះកាត់ប្រទេសភូមាបាទហ្នឹងហើយគាត់តែប្រមាថមើងងាយខ្មែរដូចជាខាន់សុវណ្ណឯហ្នឹងមើងងាយខ្មែរមិនចេះចិញ្ចឹមត្រីស្អីស្អីអូឌៀលខ្មែរប្រមាថខ្មែរអញ្ចឹងវាអត់បានងាប់នៅលើទឹកដីខ្មែរណាបាទមិនត្រូវបងជាពិសេសគឺពួកនឹងតែងតែប្រើភាសាមួយប្រមាថមើងងាយបងប្អូនយើងអ្នកតស៊ូអ្នកស្រឡាញ់ជាតិប្រទេសនៅក្រៅប្រទេសហ្នឹងសិតតែថាងាប់អត់ដីកប់បាទងាប់អត់ដីកប់ប៉ុន្តែទីបំផុតគឺខាន់សុវណ្ណនឹងឯងដែលងាប់អត់ដីកប់មានតែពេលដែលងាប់ហ្នឹងគឺអត់មាននៅលើដីខ្មែរទេបាទគឺងាប់នៅក្នុងកប៉ាល់ហោះអញ្ចឹងខ្ញុំក៏មិនចង់ឲ្យការប្រមាថនឹងវាធ្លាក់ទៅលើគ្នាខាងនឹងវិញទេខ្ញុំនិយាយតាមត្រង់ខ្ញុំអត់ចង់ឲ្យអាពាកនឹងវាត្រឡប់ទៅជាឥទ្ធិពលទៅលើក្រុមគ្រួសារអ្នកខាងនឹងវិញទេប៉ុន្តែយើងគួរតែណែនាំសមាជិកកូនចៅរបស់យើងនឹងឈប់ប្រើភាសាអស់នឹងពីព្រោះការស្លាប់នឹងគឺវាមើលអត់ឃើញទេវាមិនទៀងទេអញ្ចឹងការដែលប្រើភាសាប្រមាថថាពួកយើងនៅក្រៅប្រទេសនឹងស្លាប់អត់ដីកប់អីហ្នឹងបាទសូមប្រជុំការប្រើភាសាអស់ហ្នឹងតែពីព្រោះឥឡូវយើងឃើញច្បាស់ហើយគឺម្នាក់គឺបានទទួលផលយ៉ាងតាន់ហោះណាគឺខាន់សវណ្ណហើយយើងសង្ឃឹមថាវាមិនមានរឿងហ្នឹងទៅដល់ថ្នាក់ដឹកនាំរបស់គណៈបព្វជិជនដូចគ្នាបាទបាទដូចជារឿងបុណ្យរនីអីនេះហើយរឿងសុកអានមួយទៀតក៏អត់ងាប់នៅស្រុកខ្មែរដែរបាទសុកអានមួយទៀតក៏អត់ងាប់ស្រុកខ្មែរដែរសុកអាននិយាយចំទៅងាប់តាំងពីនៅសិង្ហបុរីដែរប៉ុន្តែគេចេះតែយកទៅស្រុកចិនយកទៅអីឲ្យមានហុងស៊ុយមានស្អីស្អីគេរំដល់ថ្ងៃយកខ្មោចចូលមកស្រុកខ្មែរណាបាទហ្នឹងណាបាទសិតតែពួកដែលធ្វើបាបខ្មែរបំផ្លាញខ្មែរណាគឺពួកហ្នឹងអត់មានងាប់នៅក្នុងទឹកដីខ្មែរទេ
นี่ยคือสัตว์แต่งอบในแก่ประเทศงอบในในกอบนะนั่งไงยังเคยจะสไลด์ใช่ประมาณเนี่ยไอ้พวกเมย์ดักนอมกระดาษปะปิจิจุนนั่งป่ะจังเวียดดอกน้องกับยังป่ะป่ะยังไม่จำเมย์ดักนอมกระดาษปะปิจิจุนยังนี่ดอลล่าจะเอาตาเมย์ดักนอมกับปูแล้วก็ไอ้ประมกรอดประมกรอดยังไอ้โครงการนี้นี่บริษัทจีบนหรือในชื่อทวนเรื่องเมียนปังฮานามวยหรือโฮตอลบัดบังชีวิตเนี่ยได้สบายจริงก็คือคนแสนมันแม้นไปเชียร์บอลขมายเลยเนี่ยสำนักจังปีให้ได้บันจะเข้มทาคนแสนจีได้สบายจริงก็ป่ะเมียนยูโดยอับโยนมาช่วยปรับช่วงปรับไปเชียร์บอลบังได้บ้างแต่สบายด้วยป่ะไปเชียร์บอลขมายคือสบายทีปีมันใส่สบายโดยคนแสนบอกคนแสนสบายมันเก๋ป่ะอัดเมียนยุ่มอัดเมียนเกาตุกไอ้ที่คือสบายป่ะสบายจริงก็คือถ้าเอาแต่เย่นั่งเตาไปฉับเตางอไปฉับไปบัดบัดเตอหมกเตอหมดอันนะเนี่ยอันโอ้แต่ใส่ขมิ้นโอ้ไอ้ดาวแต่มาแต่มาในมันบานเนี่ยไอ้แต่เย่นั่งเตาบัดเมียนหมกวิธีสวรรค์ธาตุจะบาดเจ็บเดือดเข็มธาบองบอรัตนาเลือดล้างมอนนั่งเอาเป็นพอกต่างไงขึ้นเป็นพอกต่างขึ้นเป็นพอกต่างแบบสิงคนไทยแหม่ต้นท้ายนั่งแบบสิงอะไรแล้วขยมหนึ่งจับผังหายพอกตางดิบอรัตนาเมื่อทานเนี่ยน่าได้สบายผลแท้กาบอดได้เลือกบอรัตนาเลือกลายนั่นคืออาจิกาเปิดปิดครัวกัดดังปีจะรักระเบิดระเบิดเขาเขาเมื่อเนี่ยลุเลเมื่อไอ้ลุเมื่อเนี่ยลุเลพอทางในมันในช่างก่อนแล้วก็เติร์ลุคอมมันจะมวยเนี่ยลุเลไอ้นั่นคือทางเติร์ยเปิลดักปอดปีก่อนปีใบเปิลเลยยังเติร์กว่าใครจะเชียร์เมาเล็กนิดในเชียร์เตี้ยนั่นนะเมาจูบหลังจูบจุ่มเนี่ยความตรอบักล้วนนะเชียร์แต่จูบมีชาราโน้ตต์แต่นี่เต้นอะไรยุบเงาวีดเอาเนี่ยบองมือถ่าหนึ่งเมียนคือเมียนแบบเซิงก็สบายได้บ่ให้จำมือต่อขณีบ่บ่เนี่ยน่าก็สบายจริงหุ่นใส่หน่อยมือเทียนตะนอดประกาศประคองตามไปเชียร์ตะบางกรมปรุษาไปจูนเตอร์สังกุลเทียนประกาศพับวิญญาณนักมาแก้ตาไอ้เนี่ยบองอะไรจำสนามมือบ่ก็บรรทอนเพียมในบันทีแปดกาลามาดทั้งนี้ตรายดูสันหลับบาดสมารดใดประพบและทลายสมและคันสมบัติเป็นจนชมโมบางปรับสำเร็จประเจตปไตยเวียดีในทางนิทาเนสไรบุญรันดีได้เชียร์พระเยรุคนแซนตะบานสักเงียบรรจุเตอร์สกุลบรรทอนเพลียมในบันทีแปดกาลามาดได้บรรทอนดังปีอาการจมือไหลอันงอไปในสมจัดติงวิญญาณมาคุยพักในไอ้เอามาไกลอาคุณเชิญประมาณนี้งอแม่นสมจัดเอาใจพักแสงพักได้โอ้โหบองไฟไปชื่อไปสบายไปบอลบองไฟไปงอกเอาพักไปแย่นะเกิดยังเวียสันนั่งจังฮะปวดนั่งฮะนะบ่าวเวียรู้นึกดอยกาจันไนน์เช่นนี้ขนมขนมปูเวียกรงกลัวซาเวียมันธรรมดาได้บองบอกนะบ่าวยายลำด้วยนี่คือทาเกินพักไอ้บ่าวไอ้ออกมาแก่ให้นะเกมแจ็คพักไปจังนะบ่าวไอ้จังตามไปเตอร์เวลาเวียนเอาสอกชั้นตอนเมาเลยบ่าเตอร์ตาเวเตอร์ยายลำด้วยเอาสอกชั้นเลยทำใบเมาไว้ยังเอาหนังเตอร์มีบางคนก็สนุนโป๊ะจับมาซาทีดไหมจับมาซาทีดจังว่านี่ถ้าบรรทัดสำนักแต่เล็กก็สำนักโลกเสียดไหมนะโลกเสียดน้ำหมอนจังบ้างประเทศการตะบันคลองการบัญชีตะบันกรมครูซาบัญชูเตอร์สังกรบันตอนเพลียมในบันทีแปดกาลามาดทั้งไงนี่ตรายดูสันหลับบัตรสมารดใดประพบและทลายสมและคันสมบัติเป็นจนชมโมบานปรับสำเร็จประเจตปไตยเวียดีในทางนิทาเนสไรบุญรันดีได้เชียร์พระเยรุคนแซนตะบานสักเงียบบรรจุเตอร์สกุลบรรทอนเพลียมในบันทีแปดกาลามาดได้บรรทอนดังปีอาการจมือไหลอันงอไปในสมจัดติงมียามังคุยผักในไอ้เอามาไกลอาคุณเชิญประมาณเวียงงอแม่นสมจัดเอาเจ็ดผักแสงผักแม่หมดแล้วหมดเมื่อประเพณีประเพณีกรมเฮ้ยน้องไอ้ประเพณีมอนประเพณีมอนเราสุดเลยเมื่อตอนนั้นยังไงบอกรถตั้งนาที่บ้านนี้ก็พี่เอ๋ยก็ทำใส่ในเขียวปีกางนี้เขียวมันบ้านอ่ะใส่ในอ่ะปนลองเดียมได้ที่มันทำลุยใส่ในคนต้องยังไงแต่สฟีท่าลำดุยแต่ได้ยังมุกระบอดติดต่อลำดุยแล้วแต่เล่นติ๊กต็อกเล่นไอ้น่าพี่อ๋อให้พี่อ่ะเออโจลขบชัวอ๋อให้ไปโอซี่ขบชัวว่าเออให้มอดยังจังเกาดามวยนุ้ยสไลน์ได้นะว่ามวยนุ้ยแต่สไลน์มันตั้งจังตั้งไอ้มุกจังไอ้เกาเดินนี่ฮะนุ้ยไปเจอแต่สไลน์ยีลำดุยเกิดนะว่านักยมบัดยีจอมชัวได้ฮะมวยนุ้ยว่า
cao đổi tư huyết nhé, giống ơi, chậm chậm ẹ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  mà, mà tròn chăn cho mình tư mình huyết được không? Tròn chăn ban giấy móng nhóm kia chứ. Nè, ai mà dây này bà bê đâu mà hát chứ nó hơi. Ừ, giờ nhà nay vô vô tư, tư muối. Chắc, yeah. Nè, chân bàn tha. Chân như bàn, nhầm đặt tư messenger. Bà. Bọn ôn dương dây chóm á, hẳn dây chóm, không niềm dương dây nè. Live show, không là mình, bây giờ bọn ôn dây bọn mươi chân. Mình bên chị ca, vô cương kì, ca tục màu soi sà bài lì sao dây tê bọn ôn. Bọn tay dương trâu tè là dô, dương trâu tè dô tha. Nó không có thể cảm bởi chìa dương tờ bọn ôn bởi chìa bọn thamai dây cất rút nà cầm rò mọp nâng tờ bê tê dây bọn nà. Tờ, chì vất bọn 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 tê thước bạp khlang bọn nà. Bạn đây nét là đại kết mình vô lắm, nên là mai mới chứng kết mình vô bằng ổn. Cứ sau sắp đai, cứ chô ruông rùm lấy tốc cho mỗi khổng của xa. Và sau thì mình rửa cả lại với là nó chăm dây đập đi, nét đây là mình chẳng đưa cho bê chẳng á. Bạn đây dự trọng bài chạy thà bờ sân chìa mà nô hôn năng. Chìa mà nô mà nét đại phơ ôi kê xả lãnh bình chất phơ ôi bà tê chết. Bà chết bà tăng mô đại ruột đòi sau sắp bài, nó khổng cả đất ngon rồi bỏ khổng của xa. Chăm chưa thà cái tốc chẳng là cái tục sau kể chui rồng lấy tục ra mà con ta tầm nạ ca lấy á bà mình nói đây là chẳng rai khâu khâu chẳng chẳng chưa tha bong bong chì bọc mai sắp ngay nâng đôi gì mình chẳng đôi gì mình chẳng kê nâng tinh bì mà kê phát mà nè anh tỏ tỏ lì tỏ lì nâng này rút kê sắp ngóp kê o vậy chăm tớ nè cũng ngừng vậy chăm tớ bà Nhưng mơ ưu tiêu hoa thà xong bây giờ nè xoay dây bị sập biên là cả thế. Nhưng rô khi ta có một con mang khơi không? Ông biên rô như ta thô ai nè. Hay ấy rưng ấy dân từ chư chất dân ta kết tục ấy. Chỉ mua rồi cơm cô xa khi ta có nè. Nước châm ở bây giờ châm mơ khơi nhớ mơ chung quốc. Mơ chung quốc bởi chứ chung xàm anh ấy nè để thôi lâu á. Thêm sau đây châm chua rùm lấy tục ấy đọc đi. Nè đây là rập bất thức bạc chì bất. Chì bọc mai dân chắc châm đôi chìa bạc. Chô rùm rùm lấy tục bà nè, vì rùm bà chìa rùm mai những cái tục khăn nà chương trình chai nà bà đầy rô tục đầy kì bạc bóng khổng khổ xa, đầy thuốc bạc khổng khổ xa kì ở bệnh bạc xâm lập mà đầy kì xâm lập bóng kì bồn kì bình đồng năng hay cao khổng khổ xa kì cao tục bà nà bà cao tục nghe bì mà cao tục ấy xâm đại kì mì ơi bà thà rùm đọc kì chanh bì khmai gà hò máu mà mì rùm đọc hãy nà dô màu xâm lập khmai dân bà to có bàm nâng ọ chương hà sập mơ nét kỳ rõm xa đáy hôn xa nâng mà mẹn kỳ rõm xa đáy lúc ta bàn xa bán thế cứ kỳ rõm xa đáy hôn xa nâng mà chẳng mình to vì bị khiết mà tốt nâng sập ngay nâng cứ là bóp khmai gà hòm nâng tại đáy nâng cứ còn là việc bắt đố tại mây đặc ngon thế mà cứ cả nạp bạc chơi chôn nâng cứ cả nạp bạc dùn bạc cao màu nâng cứ chung mục viên ọt miên bóp bóng cháu lấy về rẻ xa máu tại đây lên còn đã đố qua mà xin đặc ngon tê mà xa thiết bật nâng cứ chia xa thiết mà bạc cùng đi dùn hay không ai có hôm nâng ấy mà cứ một tuần sọc ngay nâng mà nâng này mà dương mình men thà đi tế dương vô bà thiên là bọt nâng mình men thà vô màu chơi chơi đầm bay lên sợi sợi bay tê vậy chồng tới nè tạm bắt tới dương còn thà một con xa thiệt nặng vậy chồng tới cứ ca để cái vô màu dương chắc bây giờ dương tiếp mà lục chân chẳng bột mình nó bê đời lục chân chẳng bột xâm rạc không một tí bệnh chỉ báo tớ buộc nặng bạc dây chân thì thôi mới đã lục chân bột thì sao tớ sẽ so đã OIP nhưng mình này đừng xa với đã lục kết quạt vụ việc của họ bây giờ là đồng bây bọn xa này lục chân chân bột bật bằng chỉ vật hơi là bị OIP nó nhưng bằng ấy bọn con tầng ngọt nế cứ rest in peace mấy đấy cứ bị thất này mà dễ dàng dễ thà tao phải bán đồ sọc tay bốc chứ không? Nè, nè. Tao bố cái tao chơi lời dân mà, tao chơi lời dân mà. Thôi mà lơ, khi ông mà thơ mà lơ ấy, nhưng mà khi ông xua đây, khi ông ạc miên đi tế, khi ông bà viết thơ mà lơ khi ông khơi khi ông chư ấy, việc cắt rút khi ông, để khi ông bảo hóa năng do tư bảo ma ca tiên ấy, khi ông có mình tự khăn, mình tự ấy đi. Bà dây trăm tới khi ông ạc miên tư. Bà, đi tế phải phù hợp. Vì thỏa mà nói chỉ là của năng việc tập năng anh mà việc tập năng tập năng anh dương mình bay bờ hơi đọc kê dương của má đọc kê chứ là lâu vì mình thiệt đọc kê thiệt từ lư hôm nay với nhà lâu là kịch giống bây giờ là được lư bờ lư phụ bia vĩnh à
ហើយអញ្ចឹងវាយករូបភាពលោកជុនច័ន្ទបតនេះមកដើម្បីបន្លប់ការឈឺរបស់ហ៊ុនរបស់ប៊ុនរ៉ានីហ្នឹងនិយាយចំទៅវាយកដើម្បីបង្វែងដានដល់ណាកុំឲ្យប្រជាពលរដ្ឋនៅក្នុងប្រទេសហ្នឹងចាប់អារម្មណ៍មានការជ្រួលច្របល់អីអញ្ចឹងណាបាទអញ្ចឹងពួកពេលនេះជួបផ្ទៃក្នុងគណៈបកប្រជាជនកំពុងរក្សាភាពស្ងៀមស្ងាត់មែនតើសំបីតែសារជូនពោសំបីតែទៅសួរសុខទុក្ខយ៉ាងណាគឺអត់មានទាំងអស់គឺនៅក្នុងគណៈពេលនេះពួកផ្ទៃក្នុងគណៈបកប្រជាជនណាវារក្សាភាពស្ងៀមស្ងាត់បាទនៅក្នុងមិនចឹងទេបងខ្ញុំបានឃើញសារ comment របស់លីហុងគេបាននិយាយថាបើរឿងនឹងពិតមែនគឺខ្ញុំចូលរួមសោកស្ដាយផងអញ្ចឹងមានន័យថារឿងការពិតមែនលីហុងដឹងលីហុងដឹងថានិយាយនឹងប្រហែលជាគាត់ទៅកាន់សុខតិភពហើយណាបានតែលីហុងនិយាយអញ្ចឹងលីហុងផុសមែនឬមួយក៏វាយ៉ាងម៉េចលីហុងផុសមែនលីហុងចាំតែ account លីហុងហ្នឹងខ្ញុំច្បាស់ថា account ខ្លៃឬក៏ប៉ុនមិនដឹងប៉ុន្តែឈ្មោះលីហុងហ្នឹងដែរបាទបើលីហុងធ្វើអញ្ចឹងមានន័យថាប្រមាថទៅដល់តកូលហ៊ុននិយាយពីព្រោះលីហុងគាត់ខ្សែខាងជាស៊ីមខ្សែខាងហេងសំរិនបាទមានន័យថាខ្សែខាងហេងសំរិនហ្នឹងត្រូវបានគេផ្អឹបអត់ឲ្យមានតំណែងអត់មានឲ្យតួនាទីអីអីបុណ្យស័ក្តិអីអញ្ចឹងណាអត់បានលៀបសការៈអីគេអញ្ចឹងណាអញ្ចឹងក៏លីហុងហ្នឹងធ្វើការប្រហោះប្រមាថទៅខាងតកូលហ៊ុនណាបាទណែបាទបើនេះជាព័ត៌មានពិតចូលរួមអលហនឡៃនឹងជួយរំលែកទុកជាមួយក្រុមឧស្សាហ៍សពគេណាលីហុងគាត់ប្រកាសហ្នឹងហើយលីហុងហ្នឹងវាគណៈបកប្រជាជនដែរប៉ុន្តែវាមាននិន្នាការខាងហេងសំរិនលោកតាហេងសំរិនបាទខ្សែខាងលោកតាហេងសំរិនតើគេត្រូវបានគេធីបចោលធីបដូចបៀអញ្ចឹងវាអត់មានអីមានមុខមានមាត់អីទេបាទគេអត់មានឲ្យតម្លៃអីទេអញ្ចឹងគឺលីហុងនេះបានយកមកផុសនេះផុសនេះអញ្ចឹងគឺថានឹងមានបញ្ហាហើយបើសិនជាលីហុងធ្វើបែបនេះមែនណាបាទគេនឹងចាប់តាមការបង្ហោះរបស់គាត់នេះក៏មិនមែនជាការនេះដែរបាទបាទមិនប្រមាទទេគឺគាត់ក្នុងលក្ខណៈគោរពតែប៉ុណ្ណេះក៏លោកគាត់ដឹងព័ត៌មានគាត់ដឹងវាជាព័ត៌មានពិតហើយអញ្ចឹងទៅគាត់ចង់និយាយថាវាថាយកចិត្តមេបានមុនគេអញ្ចឹងគាត់បង្ហោះមុនគេណាគេដឹងថាព័ត៌មានយ៉ាងគាត់និយាយគឺខាងលក្ខណៈឡើយបាទគេលក្ខតាមពិតទៅវាមានបញ្ហាធ្ងន់គេមិនតន់ឲ្យខ្ចោខ្ចាយមែនតើបងប្អូនចាំមើលតែគេលៀងផ្លូវនិយាយចំណាបើសិនគេលៀងម្ដងផ្លូវមានឯករាជ្យអាហ្នឹងគឺហ្នឹងហើយបើគេលៀងគេបោសសម្អាតកាត់មែកឈើមែកអីណាបាទអាហ្នឹងគឺរឿងហ្នឹងគឺជាការប៉ះទេពីព្រោះកាលម្ដាយរបស់ប៊ុនរ៉ានីប៊ុនយាយនោះគឺថាគេលៀងផ្លូវតាំងពីមានឯករាជ្យកំពុងរហូតដល់កំពុងចាមណាបាទលៀងផ្លូវណាបាញ់ទឹកលៀងបាទទៅចំណាយលុយអីអីអញ្ចឹងអីលៀងអញ្ចឹងណាតែឃើញលៀងផ្លូវលៀងអីអាហ្នឹងទៅហើយគឺអត់នៅទេបាទអានឹងអ្នកនៅចិត្តមានឯករាជ្យហើយការឈឺនឹងសម្ដេចទាំងពីរដឹងហ៎បើសិនជានៅប្រទីទួលកសាំងបើនៅអាផ្ទះចាស់អានឹងនិយាយថានៅផ្ទះចាស់គឺនឹងពិបាកយកមកសង្គ្រោះបន្តនៅកាឡាម៉ែតអត់តនេះយកមកនៅវិមានឯករាជ្យនេះវាចិត្តកាឡាម៉ែតណាបាទចិត្តកាឡាម៉ែតគឺយកមកតនពេលវេលាបើសិនជានៅទួលកសាំងវាស្ទះផ្លូវស្ទះចរាចរណ៍អីផងគឺថានឹងមានបញ្ហាធ្ងន់ហើយបាទអញ្ចឹងដល់ថ្ងៃនេះគឺហ៊ុនសែនហ្នឹងមកនៅផ្ទះនៅពីមានឯករាជ្យហ្នឹងគឺខ្ញុំបាននិយាយប្រមាណដងបងប្អូនត្រូវចាំថាផ្ទះនៅទួលកសាំងហ្នឹងគឺឲ្យអាហ៊ុនម៉ាណែតនៅបាទឲ្យអាហ៊ុនម៉ាណែតនៅផ្ទះហ្នឹងណាបាទហើយក៏ដូចគឺខ្ញុំធ្លាប់នេះចឹងបាទអាហ៊ុនម៉ាណែតនៅគឺឥឡូវហ្នឹងនៅក្នុងប្រទីទួលកសាំងហ្នឹងវាបដូរទាំងអស់បាទនៅក្នុងបាទនៅក្នុងទួលនៅប្រទីទួលកសាំងវាបដូរទាំងអស់វាកន្លែងពីមុនវាមានវាមានតាហានមានប៉ូលីសមាន PM មានកងអនុសេនាតូចវរៈសេនាតូចវរៈសេនាអីវរៈអាកាសកងការពារអាកាសអីនៅក្នុងប្រទីទួលកសាំងមួយណាប៉ុន្តែឥឡូវត្រូវបានវាដកចេញទាំងអស់វាដកចេញទាំងអស់បាទហើយចំនួនមកវិញគឺមនុស្សថ្មីទាំងអស់បាទមនុស្សថ្មីទាំងអស់បាទនិយាយចំដូចថាអង្គរៈថ្មីដែលវារើស111នាក់ណាបាទសម្ដេចរាជមេធបតី3សាយប្រុសក៏គាត់បានធ្លាប់ផ្សាយដែររឿងហ៊ុនម៉ាណែតរើសអង្គរៈថ្មីគឺ111នាក់បាទបោះអើវាអាចាស់ហ្នឹងក៏វាផ្លាស់បដូរចោលទាំងអស់ទាំងអាចាស់ទាំងអាថ្មីអីហ្នឹងដូរចោលទាំងអស់វាអត់ទុកទេដោយសារអីដោយសារវាភ័យវាអត់ទុកចិត្តទៅលើអង្គរៈចាស់ណាពីព្រោះខ្ញុំធ្លាប់បាននិយាយគឺថាពួកអាមេដឹកនាំអាក្រក់មេដឹកនាំខូចពីតែងតែងាប់ដោយសារអង្គរៈណាដូចជាកាដាហ្វីដូចជាអីអញ្ចឹងអីអីណាវាច្រើនតែងាប់ដោយសារអង្គរៈអញ្ចឹងបានវាដូរចោលអង្គរៈដូរចោលទាំងអស់វាដាក់មកវិញរើសថ្មី111នាក់111នាក់ហ្នឹងគឺពាក់កណ្ដាលនៃចំនួនអង្គរៈថ្មីនោះគឺយួនសុតអត់មានខ្មែរទេយួនសុតហើយបើមានខ្មែរគឺខ្មែរនោះសិតតែជាក្មេងកំព្រាអត់មានដឹងថាម៉ែឪនៅណាទេអានោះសិតតែពួកដែលចិត្តដាច់មែនតើយកទៅប្រហាត់នៅស្រុកយួនទាំងអស់បាទអង្គរៈដែលថ្មីនោះគឺអង្គរៈនឹងសិតតែពួកឆៅឆៅដៃឆៅទាំងអស់បាទសិតតែក្មេងទេអត់មាន
អាយុ40អីទេគឺតែ30អីក្នុង30អីនឹងចុះឯងបាទអង្គរៈ3របស់អូនម្ដេចហ្នឹងបាទអញ្ចឹងវាភ័យណាស់វាភ័យខ្លាចណាស់អញ្ចឹងបាននិយាយរឿងអង្គរៈថ្មីបាទវារឿងអង្គរៈថ្មីបាទហ្នឹងអាហ្នឹងខ្ញុំនិយាយពីរឿងនៅទួលកសាំងបាទទួលកសាំងបងប្អូនអ្នកនៅទួលកសាំងហ្នឹងឯងឥឡូវហ្នឹងគឺប្រងជើងការ24លើ24ម៉ោងនៅប្រទីទួលកសាំងហ្នឹងគឺថាបាទគឺអត់មានអ្នកណាចេញចូលអីដូចជំនាន់ហ៊ុនសែនទេនិយាយចំទៅគឺថាអត់មានអើយទីពួកអាណាចោះចូលអីទៅអាណាសុំជួបអីចោះទៅទួលកសាំងគឺអត់មានទេអត់មានដូចជំនាន់ហ៊ុនសែនចូលទៅអូយពួកអស់ហ្នឹងទៅថ្វាយង្គមទៅអីនៅផ្ទះហ៊ុនសែននៅទួលកសាំងជំនាន់ណាក្ដែតនេះអត់មានឲ្យអ្នកណាចូលអីទាំងអស់បាទនៅប្រទីទួលកសាំងហ្នឹងមិនសុំបីតែក្រុមគ្រួសារបងប្អូនវាមួយចំនួនក៏មិនអនុញ្ញាតឲ្យចូលដែរបាទបងប្អូនណាវារាសាវាប្រយ័ត្នប្រយែងវាសុខភាពវាខ្លាំងណាស់បាទវាអត់ទុកចិត្តណាជាពិសេសគឺអាហ៊ុនម៉ាណីនឹងតែម្ដងពីព្រោះអាហ៊ុនម៉ាណីមានមហិច្ឆតាចង់ធ្វើជានាយករដ្ឋមន្ត្រីដែរវាដដើមគ្នាដែរពីព្រោះឪផ្សេងគ្នាពីរអ្នកហ្នឹងមិនមែនកូនហ៊ុនសែនទេឪផ្សេងគ្នាបាទណាហ៊ុនម៉ាណីចង់ឲ្យអាគ្នីនឹងឡើងធ្វើនាយករដ្ឋមន្ត្រីណាមិនមែនអាម៉ាណែទេណាបាទគឺបេក្ខភាពនាយករដ្ឋមន្ត្រីគឺអាហ៊ុនម៉ាណីហ៊ុនសែននឹងគឺឲ្យអាហ៊ុនម៉ាណីដើរតាមហ៊ុនសែនយូរមកហើយបរិញ្ញាអានឹងឲ្យចេះធ្វើការយូរប៉ុន្តែអានឹងវាចោលសិទ្ធវាចេះតែខាងកកេចេះតែខាងខំវាអត់ចេះរឿងធ្វើការងារទេអានោះបើថាបានស្រីចោលកតាបអើវាណាឲ្យតែឃើញស្រីស្អាតបោះអាកតាបអើវាចោលអាអើនោះបាទនេះវាកាត់ដោយអើក្រៅខោយមិនណាវាកាត់ដូចគ្នាអានឹងមិនចុះសជាហ្មងវាកាត់ចរិតកាត់ដូចគ្នាចឹងដូចគ្នាចឹងបាទពូចពូចនឹងនិយាយពីអាប្រុសនឹងគឺនិយាយពីស្រីនឹងទៅឲ្យបិស្រីនឹងរៀបប្រុសប្រពភ្លេចចឹងទៅបាទវាកាត់គ្នាវាកាត់ចឹងណាបាទណាអព្យាក្រិតនឹងសច្ចៈធម៌គាត់ថាពូនិយាយត្រូវគឺមានភាពស្ងប់ស្ងាត់បាទស្ងប់ស្ងាត់បាទហ្នឹងហើយយ៉ាងនេះខ្ញុំបងជុនតាក៏សួរ How about the old frog បាទលោកពូជុនតាបាទអូហ្វ្រ៉កណាគេអាហ៊ីងមិនហៀងហ្នឹងអូហ្វ្រ៉កហ៊ីងមិនហៀងហ្នឹងអាហ៊ុនម៉ាណែតអត់ប្រើទេឥឡូវនោះបាទក៏ត្រេងក៏ត្រាងក៏ត្រេងក៏ត្រាងដើរលេងចង់រួចហើយបាទហើយមេអង្គរៈគេមិនត្រូវការមេអង្គរៈរបៀបហ្នឹងដើម្បីយកមកធ្វើការការពារសុខភាពវាទេអាក្រែតវាលេងប្រើហើយគឺបាទអាហ៊ីងមិនហៀងឥឡូវហ្នឹងគឺកំពុងតែវក់វីជាមួយក្រុមម៉ាហ្វ្យាចិនបាទក្រុមម៉ាហ្វ្យាចិនរឿងអាភៀនរឿងអីហ្នឹងណាបាទរឿងរុស្ស៊ីអាភៀនរឿងរុស្ស៊ីអីហ្នឹងបាទអាហ្នឹងគឺរឿងអភិរិយខ្ញុំនឹងមកបន្តនៅប្រធានបទទី2ខ្ញុំនិយាយថាគ្រឿងញៀនចាប់បានគ្រាន់តែរយៈពេលមួយសប្តាហ៍ដើមខែ1ចូលមកមួយសប្តាហ៍ចាប់បានជាង3តោនគ្រឿងញៀនបាទខ្ញុំសួរថាគ្រឿងញៀនចាប់បានយកទៅណាបាទយកទៅណាបងប្អូនអត់ដឹងទេគេអត់មានយកទៅដុតបំផ្លាញយកទៅកំទេចចោលយកទៅអីទៅណាទេគឺចាប់បានហ្នឹងគឺយកទៅលក់បន្តទៅទៀតយកទៅលក់បន្តទៀតបងប្អូនត្រូវដឹងថាខេតអីបានជាគេដកកែកម្ញានចោលបកកែកម្ញានពីអបតិយរដ្ឋមន្ត្រីហើយជាប្រធានអាជ្ញាធរប្រយុទ្ធប្រឆាំងគ្រឿងញៀនហេតុអីបានជាគេដកកែកម្ញានចោលឲ្យទៅប្រឈរជើងនៅរដ្ឋសភាដូចអាខៀវកញ្ញរិទ្ធអាវីស្គីអាវីស្គីរាល់ថ្ងៃគេប្រឈរជើងនៅសភាទេបាទហើយនឹងសរសេរ drama នៅក្នុង Facebook នៅខៀវកញ្ញរិទ្ធអាវីស្គីណាអាគេឲ្យទៅអង្គុយចាំលើកដៃចាំអីនឹងអត់ប៉ុណ្ណឹងទេស៊ីប្រាក់ខែតែប៉ុណ្ណឹងទេណាគេដកកែកម្ញានចោលដោយសារកែកម្ញាននឹងគាត់ធ្វើការមកឆាត់និយាយចំមនុស្សដែលមានមរណកាលជាតិគិតគូររឿងពីប្រទេសជាតិកាលគាត់កាន់នៅគឺជាអគ្គកងយុទ្ធពលខេមរៈភូមិបិណ្ឌណាបាទកាន់នៅខាងនោះគឺថាកងតបគឺស្ដាប់បញ្ជាកែកម្ញានទាំងអស់គឺគោរពស្រឡាញ់កែកម្ញានគឺមនុស្សគាត់ស្មោះត្រង់ជាតិគាត់ស្រឡាញ់គាត់គិតពីបរិភពទឹកដីគិតពីសុខទុក្ខកងកម្លាំងប្រាវុធអីគឺថាកងកម្លាំងប្រាវុធបាក់ស្រឡាញ់កែកម្ញានបាទភ្លុកទឹកភ្លុកដីគេរត់ហ្នឹងគឺចឹងគេដកគាត់ចេញដកចេញបាទគេអត់ទុកទេมันបានធ្វើទៅដល់រដ្ឋលេខាធិការក៏រដ្ឋមន្ត្រីផងព្រមតែបាទអគ្គបាទព្រមតែអគ្គមេបញ្ជាការកងយុទ្ធពលខេមរៈភូមិបិណ្ឌហ្នឹងបាទនេះចឹងគឺគាត់បានធ្វើស្នាដៃច្រើនណាស់បងប្អូនបានស្គាល់កែកម្ញានហើយគាត់មកប្រយុទ្ធប្រឆាំងនឹងគ្រឿងញៀនទៀតគាត់ចាប់បានគ្រឿងញៀនមិនរាប់តោនចឹងទេចំនួនកែកម្ញានធ្វើបាទយ៉ាងច្រើន1គីឡូឬក៏5គីឡូអីអស់1គីឡូអីហ្នឹងអស់ហើយឯចាប់បានគឺកែកម្ញានយកដុតចោលបើកើតបាទអត់ទុកទេចាប់បានគឺបាទបើកើតគណៈកម្មការដុតបំផ្លាញចោលបាទអត់ទេមកទល់ចំនួនក្រោយនេះគឺអត់មានទេចាប់បានយកទៅបន្តលក់បន្តឲ្យណាលក់បន្តគឺអាហ៊ុនតូហ្នឹងហើយនឹងម៉ុងរទ្ធីហ្នឹងគេអ្នកចែកចាយបន្តបាទគ្រឿងញៀនហ្នឹងជាមួយនឹងអាម៉ាក់ជីតូម៉ាក់ជីតូនៅក្រសួងមហាផ្ទៃហ្នឹងហើយជំរាបព័ត៌មានដល់បងប្អូនមួយទៀតផងដែរឃាវសុភ័ក្រដែលជារដ្ឋលេខាធិការនឹងជាអ្នកណែនាំពាក្យក្រសួងមហាផ្ទៃហ្នឹងត្រូវបានសសុខាដក
ដកក្បាត់ចោលហើយនិយាយចំដកលែងឲ្យនាំពាក្យក្រសួងមហាផ្ទៃហើយអានាំពាក្យមូលប្រកាច់នៅក្រសួងមហាផ្ទៃដែលបងប្អូនយើងថាអានឹងជាធ្វើបាបប្រឆាំងមែនតើណាមួយឃ្យូសុភ័ក្រហ្នឹងណាបាទគេដាក់ចំនួនថ្មីហើយគឺសសខាដាក់ចំនួនថ្មីហើយគឺឃ្យូសុភ័ក្រហ្នឹងត្រូវបានដកចោលហើយណាហ្នឹងនៅក្រសួងមហាផ្ទៃអញ្ចឹងកែកម្យ៉ានេះគាត់ធ្វើការមកចត់ណាបាទរឿងគ្រឿងញៀននេះគាត់បាទឥឡូវនេះដកគាត់បាទពីអបនយោបាយរដ្ឋមន្ត្រីពីប្រធានអាជ្ញាធរឲ្យដកអស់ហ្មងតំណែងគាត់ហ្នឹងមកឲ្យឈរមកត្រឹមតែជាសមាជិករដ្ឋសភាបាទនៅក្នុងអាណត្តិអាហ៊ុនម៉ាណែតនេះបាទអញ្ចឹងបាទនៅក្នុងរឿងបញ្ហាហ្នឹងគឺបន្តមករឿងគ្រឿងញៀនហ្នឹងតាមពិតមិនតន់និយាយអស់រឿងការឈឺរបស់បុណ្យរនីហ៊ុនសែនហ្នឹងយើងមិនតន់ចប់ធានបទទី1ណាតែតើនឹងមានសាច់រឿងទៅបន្តទៀតទៅដល់ណាដល់ណាខ្ញុំនឹងអាប់ដេតព័ត៌មានពីព្រោះតែយើងមានចារកម្មមួយចំនួនផងដែរដែលកំពុងធ្វើការហ្នឹងគេនឹងផ្ដល់ព័ត៌មានឲ្យយើងណាមិនដែរអ្នកឯងមានចារកម្មនៅក្នុងបកប្រឆាំងខ្ញុំក៏មានចារកម្មនៅក្នុងគណៈបកប្រឆាំងដែរបាទមិនមែនថាអ្នកឯងចេះតែអ្នកឯងទេបាទណាមិនមែនអ្នកឯងចេះតែឯងទេអ្នកឯងមានអ្នកឯងប្រកបនៅក្នុងគណៈបកប្រឆាំងខ្ញុំក៏មានមនុស្សរបស់ខ្ញុំប្រកបនៅចិត្តអ្នកឯងហ្នឹងបាទអាហ្នឹងគឺគេនឹងផ្ដល់ព័ត៌មានឲ្យមកយើងដឹងខ្លះឲ្យខ្ញុំបាទនឹងយកមកបកស្រាយបាទអត់មានទុកទេបាទពីព្រោះរឿងតកូលហូតនេះដាច់ខាតហើយខ្ញុំបាទគឺខ្ញុំនឹងមិនអត់អោតឲ្យបានពីព្រោះខ្ញុំក៏រងគ្រោះដោយសារក្រុមគ្រួសារតកូលហូតនឹងដែរមិនមែនទេអត់ទេបាទគឺសិតតែមានផលប៉ះពាល់បាទអញ្ចឹងបានខ្ញុំមានការឈឺចាប់ឈឺចាប់ចំនួនបងប្អូនយើងនៅក្នុងស្រុកសប្ដថ្ងៃនេះដែលគាត់ធ្វើអីមិនបាននិយាយស្អីមិនបានសប្ដថ្ងៃនេះបាទមួយម្នាក់ចង់កាំងបេះដូងហើយកាន់តែទូរស័ព្ទនឹងអត់មានបានសរសេរអីនេះគាត់មានគំនិតមនសិការច្រើនណាស់នៅក្នុងស្រុកខ្មែរហ្នឹងបាទគាត់នេះណាតាំងទ្រូងមែនតើនៅក្នុងស្រុកខ្មែរហ្នឹងសរសេរអីមិនបានសរសេរអីមិនបានបាទណាហើយអញ្ចឹងបានពួកយើងនៅក្រៅប្រទេសហ្នឹងយើងចេះតែមានឱកាសយើងចេះតែស្រែកយើងចេះតែនិយាយទៅបាទដើម្បីជួយពួកគាត់នៅក្នុងស្រុកណាបាទហ្នឹងខ្ញុំមានប៉ុណ្ណឹងឲ្យទុកឱកាសជួយសម្ដេចទាំងទីបាទមានប្រសាសន៍ផងបាទសូមជើញមានអីផ្សេងចង់និយាយអីសូមជើញលើកទៅបាទហើយបងប្អូនមានជាសំណួរអីអាចសួរមកសួរមកកាន់ខ្ញុំមកក៏បានដែរបងប្អូនអ្នកកំពុងតាមទស្សនាណាបាទមានចង់ជម្រាបប្រាប់បងប្អូនចឹងថាអ្វីដែលយើងយកមកចាក់ផ្សាយនេះគឺយើងគ្រាន់តែចង់រំលឹកទៅដល់ក្រុមគ្រួសារតកូលហ៊ុនទេថាសូមកុំប្រមាថជីវិតអ្នកដទៃបាទបាទជាពិសេសពួកនេះមិនមែនត្រឹមតែប្រមាថជីវិតគេទេថែមទាំងបំពានជីវិតគេអស់ជាច្រើនអ្នកខ្លះប្រព្រឹត្តគ្រួសារអ្នកខ្លះឪពុកម្ដាយជាប់ទោសឬក៏កូនជាប់ទោសឪពុកស្លាប់មិនបានទៅចូលរួមពិធីបុណ្យសពហើយពួកគាត់ទាំងនោះគឺគ្មានទោសទេបងបើសិនជាថាគាត់មានទោសអក្រិតដូចជាចាប់ជំរិតឬក៏ធ្វើបាបអ្នកណានោះអានឹងយើងជារឿងករណីបាត់មើលអរជំរាបសួរបងជនជាតិបាទតែខ្ញុំបានជូនពរបងពេលដែលបងមានសុខភាពណាបងអូនក៏មេសសេជទៅរំខានបងដែលបងកំពុងតែសម្រាប់ព្យាបាលរោគមហារីកណាបងអូនក៏បានសាទទទួលសុខទុក្ខបងហើយបងក៏បានឆ្លើយតបហើយបងអូនបានដាក់ជូនពរបងនៅទូរទស្សន៍មេសការខ្មែរក៏ដូចជា Facebook របស់ខ្ញុំហើយក៏បងប្អូនយើងនឹងក៏បានចែកចាយជូនពរបងនោះគឺថាជាច្រើនមែនតែនបាទដែលខ្ញុំមិនជាមោទនភាពអីទេគឺថាខ្ញុំជាអ្នកចាប់ផ្ដើមមុនដំបូងគេបំផុតដោយសារនឹកបងពេកអវត្តមានបងគឺថាគឺបាទអញ្ចឹងទៅក៏សំឡេងនឹកសំឡេងចង់ដឹងពីសុខទុក្ខបងអញ្ចឹងក៏ឆាតទៅសួរសុខទុក្ខបងអញ្ចឹងណាបងឥឡូវគឺបងអូននៅក្រុមការងារហ្នឹងសบายចិត្តសบายរីករាយឃើញបងវិលមកវិញមានសុខភាពនិងប្រសើរច្រើនមែនតើណាបាទបាទគឺយ៉ាងស្រាយបាទសบายរីករាយបងប្អូនយើងកំពុងតាមដានទស្សនានេះគឺបងជនច័ន្ទបុតកំពុងតែមានវត្តមានមើលជាមួយបងប្អូននៅទីនេះដែរណាបាទហើយបងពាក់ព័ន្ធទៅនឹងក្រុមគ្រូសាគណៈប្រជាជនបានបង្ហោះការប្រមាថប្រមាថមកលើបងនោះខ្ញុំបានវីដេអូមួយចង់ចាក់មួយសារទៀតឲ្យបងប្អូនមើលដោយសារមុននេះយើងចាក់ពីរដងហើយឥឡូវបងទើបទៅជួមើលឥឡូវខ្ញុំចាក់វីដេអូនោះមួយសារទៀតហើយបងទស្សនាវីដេអូសូមបងទប់អារម្មណ៍បាទសូមបងទប់អារម្មណ៍បាទហើយគាត់បានមើលរួចហើយក៏មិនដឹងចាំមើលសិនគេលើកឥឡូវខ្ញុំចាក់មួយសារទៀតសិនបាទខ្ញុំនឹងឈឺក៏គេប្រមាថខ្ញុំដែរបងជនច័ន្ទវត្តអើយត្រូវបានផងកម្ពុជាត្រូវបានក្រុមគ្រួសារបញ្ជូនទៅសង្គ្រោះបន្ទាន់ភ្លាមៗនៅបន្ទាយពេទ្យកាឡាម៉ែតនៅថ្ងៃនេះក្រោយដួលសន្លប់បាត់ស្មារតីប្រភពដែលថ្លែងសុំលក្ខខណ្ឌសម្បត្តិបញ្ចេញឈ្មោះបានប្រាប់សម្លេងប្រជាធិបតេយ្យវីឌីនៅថ្ងៃនេះថាអ្នកស្រីប៊ុនរនីដែលជាភរិយាលោកហ៊ុនសែនត្រូវបានសាច់ញាតិបញ្ជូនទៅសង្គ្រោះបន្ទាន់ភ្លាមៗនៅបន្ទាយពេទ្យកាឡាម៉ែតដោយមិនទាន់ដឹងពីអាការៈជំងឺឡើយងាប់មែនអីសុខចិត្ត
tinh bì dìa mà quý phật này ai ở một cây ná ở quân chân bộ màn đồng viên ngọt mẹ nó sụp chặt ở chết phật sẽ ăn phật này nà riêng đến riêng đến bài ông chú cần sao bọn chân chặt một cọt mưa nó có sao cọt ớt sẵn nơi cọt đài bà nhà nát tìm sẵn lãnh sảnh mông bọn bọn chân chặt một bà cọt chân sủa là dì mà những cái hào dì làm đuôi đó đây kìm phải chỉ cọt bàn đừng bọn viên đại sẩm lý bài thị bỏ dì nâng này dì đạn này nào hay nâng hay bọn chân chặt một dừng cụ nạp bạc dì chân đi vì tay tờ vay bà hà mò chịp xét bởi chú ở xì xảy đừng chịp xét khăn như kì bọn chân chặt một đừng bà thầm tại nãy do còn miền môi rục nữa nè miền phía là bay rồi tư chiêng lúc hôn sai là tiếc đó nè bao nhiêu nhận bớt đó nè chỉ một nạp phía nó hay và cực lực mình té nữa nè còn miền để đi nắng cứ và rồi ngày nấy bộ dưỡng tu tu nè cá cái tự do đó mà bông chân thằng bốc chôn mà mới và đó cái tự do hay chứ và hay bông ôn đại cái bông tu sơn na chỉ mũi bông chân nhận bớt nó còn sáu bài chết đại khứ bông bàn châu tu sơn na và bông bàn sao chơi hay cứ cà vẹt cắt sạch đẹp cả hà ri nó cứ bàn dọc tranh là chụp cháy hay nở buồn tập đa tiết cứ nâng và nâng vân một phiệp cọp là cái đầy bệnh hải nó bông đó và bọn chúng nhận bật cái là châu tay nhật ta có châu mà nhật này ta hay có châu là sẽ bàn comment chẳng luôn và là cái bàn sẽ bàn ấy sụt vua đấy nè bọn đó sợ bay mình tên mình sợ bay thì đấy là bọn bàn khơi ca để bọn bàn vừa tập một mình hay cái đôi chi bọn ôn dương miền ca sợ bay chật mà group tư ti mình thả cái nông sọc ra sọc đấy chỉ sẽ bọn ôn cái nông sọc nên cứ thả bà tận tưng rong chạm bọn còn chưa bọn miền nam đẹp đá thì bờ sân gì ở gì giờ đây sai cứ miền này chưa đây đường bọn miền bộ bài ca phụ cùng mình đấy nó về tay tại việc xài chân bóng đấy mà mình thà bóng mình thà nhóm mấy đấy nhóm trâu bè nó có phụ bia bằng mát mà lực trong lăng đá đây và còn tay đại dương thôi cái ca nghĩa đồng bay sống cũng chuối chiết chuối ấy chuối phải chia bò rót bà chia sầm mò được phun bòn miến muối để bò bán phơi nó cứ chia bón có sol muối để chuối bò bán chì mà cứ po chơi bị bò ôn không bật tê khéo bật tê mà ca để chun po nó cứ chia cầm năng chặt muối chia sọt tập muối mà để chấm rối nhồi bong bàn chia tập lập màu vĩnh như thế mà cứ nâng cứ chỉ cam với lo mình tên bon bon cứ thắp bon dương phơi làm bay chia cứ thắp bàn bon cày lấy nhau bóng đấy mà bon mà hà giang mình tên hay dương nâng mình to bay cả cắm làm bay chui và để chia tiếng ao rồi phát pi là bỏ đại ca nâng làm vĩnh nhau bóng đấy và dương to bay cả cắm là bỏ dương to Vietna chỉ Vietna lo mới bong à để bớt cọt cả chừng người nâng là thả rồi làm đấy mình bay làm việc hoa sang cái phố đấy bóng mình bảo bạn ở sang cái phố mình bảo bạn thế nào ai đang là pet cứ nơi sao đầm lầy này cứ tổng nợ na tổng nợ mình tên cứ cái phía ba hay mình chia đi cái dương mình oh thà bị ca ai chờ anh cặp ba bao dương thì cứ thà dương miền insurance miền ai tranh chẳng cái nào mà tụ bây giờ oh pi bày liên cái đó cứ ta dương tranh thì thẩm ra ta bảo rồi một pi pram rồi có giang na khô phê tập anh đang được nhóm nữa và sân dịch nhóm chưa buồn thay nằm tiếp bên mà cái thọt nhóm oh mà tua luôn chẳng mình tách mơn đô la thế ba không được giảm buồn thay nữa vẫn đang nhóm chậm nay ta bảo rồi một pi pram đô la vì nợ mơn sọc kêu luôn anh oh và là ngày và tôi sẽ lấy only me và bọn con luôn lý mê và nâng ngay vì đồ đại dương bà này chẳng nói bọn chân chậm bạc bọn tâm bất tư bọn cầm bọn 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 chân nhận bọn là bà cọt nà bộ chơi bị bọn bọn dương chìa cầm lắng vì chú miên đo bị sật mùi và xôm o con trẻ này bà nâng ngay bọn bị bùa xâm đây bà mà chì vật đô chìa xâm đây là bọn sợi dây là dây thà hạ sơn niêm quạt làm đuôi nó rồi thà quạt bờ lên cặp bờ châu thức sa đạt là mộng khổ bọn nó có chọt chung một năng là hốt màu mà quạt ban bờ mạt chỉ vật nhạc đầu tây nhưng khi sầm đây nhưng hãy bàn tay nó pe đại luôn quạt bờ mạt chỉ vật kê mình toàn tràng ban phớt bị mọt sụp bùn phớt mình thẹn mà lấy cầm cù sạc luôn này mà thẹn mà lấy cầm cù sạc luôn này rồi chỉ này bàn tha sầm đây bị sầm đây là bọc quạt nó cứ bia ban khi là tập hợp toàn hòn mà toàn hòn tập mà cầm cù sạc quạt chẳng hãy bàn chỉ dương bàn bằng hai ở vây đài cọt bàn bằng mạng năng hay chia sầm lên đại dương tập thuộc bàn vì bóng bồn dương cọt chú ý chú ý được chọn thôi bà ọc quân bạn bà nên ngày bóng chuyên nhật bất ọc quân chúng có ca chô
តាមដានទស្សនានៅក្នុងការផ្សាយនៅថ្ងៃនេះហើយក៏ផ្សាយពីសុខភាពរបស់បងនឹងជម្រាបជូនដល់បងប្អូនយើងផងដែរបានជ្រាបណាទោះបីជាគាត់បានមើលស៊ីសេរីហើយយ៉ាងណាក៏បងប្អូនខ្លះគាត់មើលមេស្ការយើងទូទាស់មេស្ការខ្មែរយើងនឹងផ្សាយបន្ថែមទៀតនៅព័ត៌មានពីស្ថានភាពបងសុខភាពបងណាបាទនឹងហ្នឹងហើយអត់មានបាទអូខេបងឥឡូវយើងនិយាយទៅពីរឿងមួយទៀតគឺខ្ញុំបានឃើញបងប្អូនយើងគាត់ផ្ញើសារឆ្លើយឆ្លងគ្នានៅក្នុង Telegram ហើយអញ្ចឹងខ្ញុំមិនហ៊ានអំណះអំណាងថាវាការពិតទេប៉ុន្តែការឆ្លើយឆ្លងគ្នាក្នុងសារក្នុង Telegram នេះខ្ញុំបានចាប់បានចំណុចមួយដែលគាត់រាយការណ៍មកថាមានគ្រូពេទ្យម្នាក់ដែលគាត់ធ្វើការនៅទីនោះបាទជាប់30ឆ្នាំហើយបាទគឺគាត់ជាអ្នកគាត់នោះគឺធ្លាប់ទទួលរុញអ្នកស្រីពិសិដ្ឋពីលកាហ្នឹងចូលទៅក្នុងបន្ទប់សង្គ្រោះបន្ទាន់ហ្នឹងកាលពី25ឆ្នាំមុនគឺគាត់ដឹងហើយគាត់ហ្នឹងក៏ជាអ្នកស្រឡាញ់សិល្បៈគាត់ហ្នឹងគឺជាអ្នកគ្រប់គ្រងលោកស្រីពិសិដ្ឋពីលកាហ្នឹងខ្លាំងហើយគាត់ទូគុនចម្រាន់ហ្នឹងគឺអ្នកស្រីពិសិដ្ឋពីលកាល្បីហ្នឹងតោទេអំពោទេវីពិសិដ្ឋពីលកាអីហ្នឹងចន្ទរាទីហ្នឹងស្ដាប់ទៅលំដាប់ដែលគាត់ល្បីហ្នឹងគឺគាត់ស្គាល់ទាំងអស់ហើយគាត់ស្រឡាញ់ដូច្នេះគាត់ចាំលេខក្រែលេខបន្ទប់ដែលចូលវះកាត់ហ្នឹងគឺគាត់ចាំច្បាស់ណាស់គាត់មិនអាចភ្លេចបានក្នុងមួយជីវិតគាត់ប៉ុន្តែចៃដន្យថ្ងៃដែលគេរុញចូលទៅនោះថ្ងៃប្រហែលថ្ងៃមុនហ្នឹងគឺគាត់ថាគាត់ភ្ញាក់ផ្អើលមែនទែនដោយសារតែលេខបន្ទប់ក៏លេខដូចគ្នាហើយក្រែហ្នឹងគឺក្រែដែលនេះគឺក្រែរបស់អ្នកសេពសិទ្ធិវិការទៀតគាត់មានការភ្ញាក់ផ្អើលមែនទែនប៉ុន្តែគាត់មិនហ៊ានជម្រាបប្រាប់អ្នកណាទេដោយសារគាត់ខ្លាចមានបញ្ហាដល់ភាពសុខភាពរបស់គាត់បាទនេះអ្វីដែលបងប្អូនយើងចែកក្នុង Telegram អាហ្នឹងគឺខ្ញុំចង់ជម្រាបជូនបងប្អូនយើងអញ្ចឹងបាទគឺមានព័ត៌មាននឹងមកថែមថ្មីៗទៀតបាទតលេបញ្ហាហ្នឹងបត់ពលឹងចោលពីចិត្តបញ្ចប់ហើយតែគ្រាមែនគាត់និពន្ធបត់ចម្រៀងហ្នឹងបងណាបាទពលឹងហើយអ្នកណាគេរកអ្នកណាគេតារាចម្រៀងបត់ហ្នឹងបងរតនាបាទដល់ខ្ញុំច្រៀងបាទខ្ញុំបាទស្រីបាទតារាចម្រៀងស្រីប៉ុន្តែយើងអត់ប្រាប់ឈ្មោះគេអត់ទេមិនអាចប្រាប់ឈ្មោះបាននេះបាទអីចង់និពន្ធបត់មួយមានចំណងជើងថាមើលឃើញស្រុកខ្មែរណាបាទបត់ហ្នឹងគឺតំណបត់របស់ដែរណាបាទមានអូតំណឹងល្អមិញអ្នកចម្រៀងជាតិនិយមយើងបានជូនតំណឹងមកថាបត់ប្រជាទឹកនេះគឺរួចទៅហើយហើយអូបាទល្អមែនតើអរគុណណាស់បងតែគឺដែលបងជូនចាត់បត់គាត់នឹងត្រូវសម្ភាសជាមួយនឹងបណ្ឌិតសុកហាយផងដែរពាក់ព័ន្ធទៅនឹងប្រជាភូណនដែលជួកុយណាអូគឺគាត់បានសម្ភាសហើយទៅដឹងថ្ងៃសុកទេអត់បាទទេចង់ឲ្យលោកជូនចាត់បត់យកបត់ចម្រៀងទៅចាស់ប្រជាទឹកមែនតាបាទគាត់ទៅប្រជីកទឹកភ្នែកហ្នឹងអូតាបងបាទរៀបចំធ្វើទៅហើយឲ្យគាត់ចាក់ទៅបាទប្រជីកទឹកភ្នែកបាទប៉ុន្តែមើលសភាស្អែកគេធ្វើអត់តន់ទេមើលអត់ទេគាត់មិនសភាឲ្យសភាពីនេះហ្នឹងពីបាទព្រឹកមិញខាងយើងបាទព្រឹកមិញខាងយើងបាទហ្នឹងអូខ្ញុំបានស្ដាប់បទសភាគាត់ប៉ុន្តែខ្ញុំថាខាងគាត់នឹងធ្វើការផ្សព្វផ្សាយបន្តទៀតពីព្រោះបញ្ហាប្រជីកនេះធំណាស់បងរឿងប្រជីកនេះធំណាស់បាទព្រោះសារកម្មវិធីគាត់កំពុងពេលដែលមុននឹងសម្ភាសចាក់បទនឹងបានបន្តិចសិនឲ្យដើមក្បាលតិចគឺល្អមែនទេអូបើមិនយើងនិពន្ធឲ្យតន់ណាបាទអត់អីទេបងខ្ញុំថាគាត់នឹងគាត់នៅតែធ្វើការសិក្សាស្រាវជ្រាវពាក់ព័ន្ធមានឯកសារច្រើនពាក់ព័ន្ធនឹងរឿងប្រជីកហ្នឹងគាត់នៅតែតាមដានយកព័ត៌មានមកផ្សាយទេអញ្ចឹងអត់អីទេពេលណាដែលគាត់លើកយកទិដ្ឋភាពហ្នឹងមកជជែកផ្សាយទៀតគាត់នឹងដាក់បទចម្រៀងនឹងផ្សាយទៅក្នុងកម្មវិធីគាត់ដូច្នេះខាងយើងគួរយើងគ្រាន់តែត្រៀមរៀបចំសម្រួលវីដេអូហ្នឹងឲ្យបានសពគ្រប់ទៅហើយយើងផ្ញើទៅឲ្យគាត់បាទគាត់ទៅតែខ្លាចពីក្នុងបទចម្រៀងហ្នឹងគាត់មិនអាចចាក់ឬក៏គាត់ជួយចាត់បទគាត់ថាចាក់តាមក្រោយក៏បានដែរបាទអូបងជួយចាត់បទគាត់ចូលព្រោះហើយគឺល្អអញ្ចឹងយើងអត់ទាន់ចាក់ទេយើងធ្វើឲ្យយើងប្រកូលឲ្យគាត់ចាក់មុនចុះបងជួយចាត់បទគាត់តែពេលត្រឡប់មកវិញគាត់ផ្ពាល់គាត់មកខាងដូចជារឿងរីចរីងបានត្រឡប់ពីការវិស្កាត់ការវិស្កាត់នឹងទីបងឆ្នាំបាទឆ្នាំដែលទីចាក់បាទដល់ពេលឆ្នាំស្រអស់គាត់ស្គមវិញគាត់ថាគាត់ហើយគូឡើង10គីឡូមកគាត់ថាវាត្រឡប់មកវិញគាត់ញញឹមស្រស់ស្រាយខ្ញុំនិយាយតាមត្រង់ខ្ញុំអត់ចង់ឲ្យបងជុនច័ន្ទបុត្រស្រកគីឡូទេបើបើស្ទឹកខ្ញុំអាចកដោបានឲ្យគាត់មកយកគីឡូពីខ្ញុំចុះខ្ញុំអត់ទេគូក៏ឡើងវិញទេព្រោះមើលគាត់គេឲ្យញ៉ាំសាច់ឲ្យច្រើនមិនយូរទេ2ខែមកវិញលើសដើមគាត់ខ្ញុំវិញខ្ញុំជូនដល់តែ20គីឡូរាល់ថ្ងៃហ្នឹងតែបើលើសអីឲ្យគាត់នៅធម្មតាទៅបើកុំឲ្យបើលើសវាអាចប៉ះពាល់ដល់សុខភាពឈាមណាដូចហ្នឹងហើយជាតិខ្លាញ់ជាតិអីបាទហ្នឹងហើយ
ចឹងបងជួយរបស់គាត់ព្រមហើយហើយរឿងករណីប្រជិះហ្វូណនដេជោនេះវារឿងអីបានតែដាក់ដេជោទៅទៀតខ្ញុំបានបកស្រាយម្ដងមកហើយរឿងអាចកំប៉ាំងនៃការប្រជិះហ្វូណននេះខ្ញុំបានធ្វើអត្ថាធិប្បាយខ្ញុំវិភាគខ្លួនឯងខ្ញុំអត់មានយកបណ្ឌិតណាដាមកទេគឺវិភាគដោយចិត្តឯងដោយខ្លួនឯងកំណត់ខ្លួនឯងរឿងប្រជិះហ្វូណននេះគឺថាកំណត់របស់ខ្ញុំគឺថាมันអាចជីកទៅរួចទេរឿងប្រជិះហ្វូណននេះវាអាចនឹងមានការរារាំងពីប្រទេសយួនគឺថាវាមិនអោយជីកចេញទេហើយរឿងនេះវាមិនមែនជារឿងដែល BOT រឿងដែលធ្វើការវិនិយោគដើម្បីជួយសេដ្ឋកិច្ចកម្ពុជារីកចម្រើនទេវាអត់មានរឿងហ្នឹងទេបើទោះបីជាអោយក្រុមហ៊ុនចិននឹងមករកស៊ីវិនិយោគរឿងហ្នឹងក៏ពិតមែនប៉ុន្តែវាមានអាចកំបាំងនៅពីក្រោយហ្នឹងបាទវាជារឿងភូមិសាស្ត្រនយោបាយឥណ្ឌូចិនមួយទៅថ្ងៃក្រោយវាជារឿងបាទដើម្បីវាភ្ជាប់គ្នាពីសមុទ្ររៀមមកពីកោះកុងបាទពីកន្លែងដែលមូលដ្ឋានតបយោធាចិននៅកោះកុងនៅរៀមវាប្រតិកម្មគ្នាមកដល់ក្រុងភ្នំពេញហ្នឹងគឺថាប្រេជីកហ្នឹងវាជាបាទជាយុទ្ធសាស្ត្រមួយបាទយុទ្ធសាស្ត្រមួយសម្រាប់ធ្វើសង្គ្រាមទេវាមិនមែនជារឿងសេដ្ឋកិច្ចទេអញ្ចឹងខ្ញុំបានវិភាគរឿងហ្នឹងខ្លួនឯងហើយនឹងមិនអាចចេញទៅរួចទេដោយសារមានការរារាំងពីយួនពីព្រោះយួនវាមិនចង់ឲ្យធ្វើរឿងករណីហ្នឹងកើតឡើងទេបាទហើយអាមេរិកកំពុងតាមដានរឿងហ្នឹងដែរករណីរឿងប្រេជីកហ្វូណនរឿងស្អីស្អីហ្នឹងបាទគឺពាក់ព័ន្ធគ្នាហ្នឹងគឺករណីនេះនឹងមិនអាចចេញទៅរួចទេហើយបើសិនជារឿងបើចង់ធ្វើដូចជាបងជនជាតិបុតគាត់បានវិភាគជាមួយនឹងលោកមន្ត្រីសុខហើយគឺថាបើសិនជាទៅជីកប្រេកនៅជុំវិញបឹងទន្លេសាបបាទនៅជុំវិញតំបន់បឹងទន្លេសាបដើម្បីនាំទឹកនាំអីឲ្យប្រជាពលរដ្ឋធ្វើស្រែធ្វើចម្ការដាំដំណាំដាំអីអាហ្នឹងវាជាចំណេញសេដ្ឋកិច្ចវាជាការជួយសេដ្ឋកិច្ចល្អជាងហើយយើងទៅទៅជីកប្រេកអីអីតាំងពីណាប្រេកហ្នឹងវាទៅជួបគ្នានៅណានៅកន្លែងកែបនៅតំបន់កែបហើយវាទៅជួបគ្នាកប៉ាល់នឹងកប៉ាល់ហ្នឹងវាទៅជួបគ្នានឹងជាមួយនឹងសមុទ្ររៀមហើយនឹងកោះកុងហ្នឹងវាប្រតិកម្មគ្នារឿងហ្នឹងវាជារឿងមូលដ្ឋានតបយោធាចិនបាទវាជារឿងមួយយុទ្ធសាស្ត្រឆ្លៀនពៀនឥណ្ឌូចិននៅក្រោយណាបាទអញ្ចឹងនឹងគឺខ្ញុំវិភាគដោយខ្លួនឯងទេបាទទោះបីជាខុសឬត្រូវក៏ខ្ញុំមិនដឹងដែរហើយបាទរឿងហ្នឹងណាបាទចា៎ឡើងឲ្យបងតាមពិតទៅអ្វីដែលគួរធ្វើហ្នឹងគឺបើសិនជាគ្រប់តែចំណាយណាគួរតែស្ដារប្រេកឬក៏ជីកប្រេកនៅជុំវិញបឹងទន្លេសាបឲ្យវាមានខ្វាត់ខ្វែងប្រព័ន្ធធារាសាស្ត្រសម្រាប់ប្រជាពលរដ្ឋយើងធ្វើកសិកម្មហើយបឹងទន្លេសាបហ្នឹងក៏គួរតែស្ដារឲ្យមានជំរឿនជ្រៅឡើងវិញព្រោះដោយសារតែមករយៈកន្លងប្រហែលឆ្នាំ20-30ឆ្នាំចុងក្រោយនេះគឺរបបហ៊ុនសែនបានកាប់ប្រៃលិចទឹកនៅជុំវិញបឹងទន្លេសាបហ្នឹងបំផ្លាញយ៉ាងច្រើនដែលធ្វើឲ្យពេលភ្លៀងពេលមានភ្លៀងរដូវវស្សាម្ដងៗគឺអាចដីហ្នឹងគឺវាហូរចូលទៅក្នុងបឹងទន្លេសាបហើយវាធ្វើឲ្យបឹងហ្នឹងកើតមានកុំអាចដីអាចយួនអាចយួននៅពេញទន្លេសាបហ្នឹងនៅទន្លេខ្ញុំធ្លាប់នៅហ្នឹងនៅឆ្នុកទ្រូនៅកំពង់លួងបាទនៅបាទចុងគ្នាអីហ្នឹងសិតតែអាចយួនទៅពេញទាំងអស់ហ្នឹងវាជុះមកពកពេញទៅនឹងឯងហើយស្ដាច់ស្រុកថ្ងៃនេះនៅវាំងហ្នឹងផឹកទឹកនោមយួនផឹកអាចទឹកអាចយួនទេទាំងហ៊ុនសែនទាំងអីហ្នឹងបាទហ្នឹងបើខែប្រាំងសម្ដេចដាលេដឹងមិនខ្មិចទឹកត្រឹមតែក្បាលជង្គង់ទេទឹកដាលេសាបទេតែខ្ញុំធ្លាប់នៅនឹងបើកទូបើកកណូតអត់កើតទេបាទបាទត្រឹមត្រូវពុករាក់ហើយសិតតភកណាណាហើយត្រីវាទៅនៅមិនខ្មិចកើតនៅអត់នៅអត់កើតទេត្រីនៅអត់ដែរហើយមានអញ្ចឹងឯងបងនៅក្នុងប្រវត្តិនៃអ្នកសៀមរាបអ្នកដែលនៅក្នុងជុំវិញបឹងដាលេសាបគាត់ប្រួយបារម្ភគឺគាត់ប្រួយបារម្ភណាស់ពីព្រោះពីមួយឆ្នាំទៅមួយឆ្នាំគឺបឹងដាលេសាបនឹងកាន់តែរាក់ទៅរាក់ទៅនេះហើយដូចខ្ញុំថាដោយការជីកកាប់បំផ្លាញព្រៃលិចទឹកនៅជុំវិញបឹងទន្លេសាបផងដែលធ្វើឲ្យបឹងទន្លេសាបហ្នឹងរាក់ទៅនឹងឯងហើយបើសិនជាគម្រោងហ្នឹងទៅធ្វើស្ដារបឹងទន្លេសាបឡើងវិញទី1គឺយើងទទួលបានទឹកសម្រាប់ការប្រាស់គ្រប់គ្រងដល់ប្រជាពលរដ្ឋយើងអាងទន្លេសាបហ្នឹងគឺជាអាងស្ទឹកតុកដ៏ធំគឺជាគេមរតកធម្មជាតិដែលគ្មានប្រទេសណាមានទេគ្មានពីរនៅក្នុងពិភពលោកបងវិសាចដោយសារតែចរន្តមានតែទឹកទន្លេសាបទេដែលហូរហើយត្រឡប់ទៅវិញប្រព័ន្ធទឹកទាំងអស់នៅក្នុងពិភពលោកអត់ដែលមានទឹកណាដែលហូរចុះហូរឡើងទេមានតែបឹងទន្លេសាបមួយគត់យើងមើលចម្រៀងអាមេរិកចម្រៀងអីអ្នកខ្លះគេចម្រៀងទឹកហូរមិនត្រឡប់ភាសាបាត់ចម្រៀងគេ River No Return តែហូរទៅគឺទៅអត់ដែលហូរត្រឡប់មកវិញទេប៉ុន្តែលក្ខណៈពិសេសបំផុតបឹងទន្លេសាបហ្នឹងគឺហូរចុះហូរឡើងហូរចុះហូរឡើងហ្នឹងឯងដែលធ្វើឲ្យយើងនឹងមានចម្រោកត្រីមានធនធានត្រីច្រើនមែនទែននៅពេលដែលខែទឹកឡើងគឺវិសាលភាពនៃបឹងទន្លេសាបហ្នឹងគឺទំហំវាហ្នឹងគឺឡើងដល់សង្កេតថា1ជា2គឺហើយនៅពេលដែល
ដែលហូរទៅហ្នឹងគឺលិចព្រៃលិចទឹកនៅជុំវិញហ្នឹងហើយត្រីហ្នឹងគឺពេលដែលលិចទឹកហ្នឹងគឺព្រៃហ្នឹងចូលទៅត្រីទាំងអស់ហ្នឹងគឺនាំគ្នាចូលទៅពងទៅអីនៅចំបានជុំវិញព្រៃលិចទឹកហ្នឹងដល់ទៅពេលខែវស្សាទឹកទន្លេសាបហូរត្រឡប់ទៅទន្លេមេគង្គក្រោមវិញគឺត្រីទាំងអស់ហ្នឹងវាផ្ដុំគ្នាវាហូរចុះត្រឡប់ទៅតាមទឹកវាមកផ្ដុំគ្នានៅបឹងទន្លេសាបហ្នឹងដែលធ្វើឲ្យត្រីហ្នឹងគឺផ្ដុំគ្នានៅតែនឹងច្រើនមែនទែនហ្នឹងគឺជាអភិនិហាធម្មជាតិមួយដ៏ពិសេសដែលប្រទេសកម្ពុជាយើងមានហើយដែលមានផលបាទសំខាន់ណាស់ក្នុងការស្ដារថែរក្សាបឹងទន្លេសាបឲ្យមានជំរឿនទឹកល្អឡើងវិញព្រោះធម្មតាបងតើក្រាទឹករយៈពេកវាក្តៅទឹកវាក្តៅថ្ងៃបែបហ្នឹងហើយកម្ដៅថ្ងៃប្រទេសយើងមិនមែននេះណាមិនមែនរេងសោចណាហើយអញ្ចឹងរាត់ទឹកទៅជង្គង់បើឯងទៅដល់បាតបឹងក៏ទឹកនៅតែក្តៅដែរត្រីវាមិនអាចរស់នៅបានទេបាទវាមិនអាចរស់នៅបានទេបាទយ៉ាងហោចណាស់ក៏1ម៉ែត្រកន្លះដែរខែ5បើសិនជាគេថា1ម៉ែត្រកន្លះឬក៏2ម៉ែត្រអីចឹងទៅហើយនេះមិនបាន1ម៉ែត្រផងហ្នឹងបានត្រឹមតែឥឡូវយើងដាក់សំណួរថាបើសិនជាខែ5ទន្លេមេគង្គទន្លេសាបហ្នឹងទឹកមិនបានត្រឹមជង្គង់ផងចុះអាប្រេជីហ្នឹងបានទឹកវាណាដល់និយាយតាមតាតលេបាសាក់តលេមេគង្គវាមានទឹកវាមានជ្រៅជម្រៅជ្រៅណាប៉ុន្តែនិយាយពីបឹងតលេសាបវិញអានោះវាខុសគ្នាសន្តានវាខុសគ្នាណាបាទសម្ដេចរាមាតលេមេគង្គហើយនឹងតលេបាសាក់អីហ្នឹងគឺវាមានជម្រៅជ្រៅជាងណាវាអត់មានជាបឹងវាអត់មានបាតផ្ទះណាបើនិយាយពីតលេសាបវាជាបាតផ្ទះវាជាបឹងណាបាទអញ្ចឹងវាខុសគ្នាអញ្ចឹងបើគេជីកប្រជាជាតិគឺគេជែកនៅពីមេកងក្រោមចុះទៅហ្នឹងណាបាទចុះមេកងក្រោមចុះទៅហ្នឹងគឺអាហ្នឹងគឺគេជែកពង្រីកវាឲ្យជ្រៅទៅបាទហើយបន្ថែមនិយាយចំទៅវាបន្ថែមវាដឹងផលប៉ះពាល់បើសិនជែកទៅផលប៉ះពាល់ច្រើនណាបាទនឹងមានរឿងច្រើនប៉ុន្តែវាអត់ខ្វល់វាជែកទៅនឹងធ្វើដូចរុនតឯងចឹងប្រជាពលរដ្ឋនឹងរងទុក្ខវេទនានៅមួយជួរតលេហ្នឹងពីបាទនិយាយចំតពីមុខវាំងនឹងរហូតទៅដល់កែបនឹងដែលជាប្រវត្តនៅជុំវិញតលេនឹងមានផលប៉ះពាល់នឹងទឹកភ្នែកទាំងអស់នឹងឲ្យតែពួកនឹងអភិវឌ្ឍគឺតែងតែផលប៉ះពាល់ឲ្យអត់ដោះស្រាយឲ្យជាប្រវត្តទេបាទអត់ដោះស្រាយទេដូចជាករណីរុនតឯងអីជាដើមនឹងបាទបាទបាទមកនឹងយើងលើកល្អសតិជាទស្សនៈមួយល្អចំពោះរឿងការជីកស្ដារនៅហើយនិយាយអំពីរ៉ែនៅតលេសាបនឹងទៀតសម្ដែងទាំងពីរប្រហែលជាអត់ដឹងទេបើខ្ញុំធ្លាប់ដឹងគឺថាមានរ៉ែប្រេងកាតនៅបឹងតលេសាបនឹងទៀតខ្ញុំដឹងបងព្រោះធ្លាប់ឃើញផ្សាយព័ត៌មានផ្សាយយូរហើយផ្សាយតាំងពីពេលខ្ទង់ជាបាទជា20ឆ្នាំហើយពាក់ព័ន្ធទៅនឹងមានដុំប្រេងកាតនៅនឹងបាទយើងមានរ៉ែប្រេងកាតនៅនឹងបាទហើយមិនមែនត្រឹមតែជាជំរុកត្រីទេគឺធនធានធម្មជាតិធនធានរ៉ែហើយដែលមិនត្រឹមតែដងប្រេងកាតទេឬសូតែមានទាំង gas ទៀត natural gas យើងបាទបាទហើយមកទល់ឥឡូវនេះអ្វីអត់មានទាំងអស់ក្រៅពីមានតែអាចយួនបលាយួនហើយពេញទាំងអស់និយាយថាពីមុនបងប្អូនអាចដែលដឹងដែរព្រៃលិចទឹកគឺអត់មានបលាយួនទេអាហ្នឹងគេហៅបលាយួននឹងនិយាយពីមុតមិនថានេះទេអាហ្នឹងវាដាក់មកដើម្បីបំផ្លាញពូជត្រីរបស់ខ្មែរដើម្បីកុំឲ្យត្រីពងបានទៅតាមតលេបងប្អូនឃើញហ្នឹងសិតអាបលាយួនទាំងអស់ពីមុនមិនដែលមានចឹងយើងធ្លាប់បានអានសភៅខ្ញុំធ្លាប់ប្រាប់ថាបឹងតលេសាបយើងពីដើមឡើយមានពូជត្រី150ពូជត្រីនៅក្នុងបឹងតលេសាបប៉ុន្តែឥឡូវខ្ញុំឮសូថាបើមិនសល់មិនលើសពី10 20ទេអស់ទេច្បាស់ណាពូជត្រីសំខាន់សំខាន់គឺពូជយកអីឥឡូវខ្ញុំមកវាឆក់វាបំផ្លាញវាអូនយកទាំងទូទាំងធំទាំងបាទទាំងចៃស្អីគឺសល់ទេអូនយកទីសម្ដេចរាមាដឹងទេគេប្រើឧបករណ៍បាទឧបករណ៍ល្មើសច្បាប់ណាវាអត់មានក្នុងឧបករណ៍សម្រាប់នេសាទយើងអត់មានទេវាប្រើគេហៅថាយួនវាហៅយ៉ាងកៅហ្នឹងយ៉ាងកៅហ្នឹងវាអូសពីតលេមកខាងទៅតលេមកខាងហើយវាដាក់អាហ្នឹងទៅដល់បាតលេណាវាអូសណាបាទសិតតែម៉ាស៊ីនណាសិតម៉ាស៊ីនយើងចុះគឺស្អាតមែនទេណាធនធានទ្រព្យធម្មជាតិសម្បត្តិធម្មជាតិរបស់ខ្មែរយើងគឺវាស្ដាយវាបំផ្លាញអស់នៅសម័យហ៊ុនសែនហ្នឹងសម័យហ៊ុនសែនបំផ្លាញខ្ទេចតាំងពីលើកោកហើយក្នុងទឹកបំផ្លាញអស់ហើយរ៉ែក្នុងដីក៏បំផ្លាញអស់ហើយរឿងជីកត្បូងជីកមាសជីកស្អីនៅគ្រប់ខេត្តរ៉ែដីដែរឥឡូវទៅដើមចិនរូងជីកយកគ្រប់កន្លែងអស់ហើយតាមព័ត៌មាននៅក្នុងបណ្ដាញសង្គម Facebook បាទឆក់តិចហើយហ្នឹងនៅរឿងថតរូបបាទឆក់តិចមានហៅថាអូម៉ាញ់យ៉ាងកៅម៉ាញ់វាមានម៉ាញ់មានយ៉ាងកៅណាបាទអីសារឧបករណ៍វានឹងនិយាយពីអូយកដាតលេសាបខ្ញុំធ្វើចុលផលខ្ញុំដឹងខ្ញុំល្បាតប្រកាសបត់ល្មើសនៅតលេសាបបងប្អូនដឹងទេព្រោះអ្នកនៅតំបន់កំពង់ឆ្នាំងនៅស្រុកព្រូអីស្គាល់ខ្ញុំដែរបាទបាទខ្ញុំចោះចាប់ខ្ញុំចោះប្រកាសដែរបាទខ្ញុំការពារគឺជំនាន់ហ្នឹងគឺនៅច្រើននិយាយចំទៅណាបាទមកទល់ឥឡូវហ្នឹងគឺអត់ទេបងប្អូនអើយបាទគឺអនាធិបតេយ្យពេញហើយបាទហ្នឹងកាលជំនាន់ហ្នឹងគឺដាក់ប្រដាក់គ្នាយាម
ចាប់បាទចាប់ពួកអាយួនពួកអីស្អីនោះបាទអូមិនបាននេះបាទហ្នឹងអាហ្នឹងយើងនិយាយប៉ុណ្ណឹងស្លេះប៉ុណ្ណឹងទៅដោយសារយើងបែកពីរឿងប្រជាជនរបស់មកជំទាវការចូលរួមយើងដែរបាទអត់ឯស្វាគមន៍មេបងប្អូនយើងទាំងអស់ដែលចូលរួមតាមដានទស្សនាណាបាទហ្នឹងហើយជំទាវការសុខសប្បាយអូនណាយ៉ាអូនទៀតបាទអត់អីទេគាត់ស្វាគមន៍ជាធម្មតាការសួរសុខទុក្ខបាទមុខបងរតនាមុខបងរតនាហ្មងខ្ញុំតែគិតទៅខ្ញុំបាទយើងមិនដែលទៅចង់សត្រូវអីជាមួយគ្នាទេសត្រូវធម្មផលរបស់ពួកយើងគឺតកូលហ៊ុនទេទៅយើងយកឈ្នះអ្នកផ្សេងក៏អត់បាននៃអីដែរអត់បានកាយទាំងអស់យើងអត់ចង់ឈ្នះអ្នកណាមួយក្រៅពីតកូលហ៊ុននេះនិយាយចំទៅបាទពីព្រោះយើងចង់អត់មានឲ្យតកូលហ្នឹងនៅដឹកនាំប្រទេសធ្វើបាបប្រជាពលរដ្ឋយើងធ្វើបាបនេះចម្លៀសប្រជាពលរដ្ឋនេះដូចចរន្តខ្មែរក្រហមចម្លៀសហើយណាបងប្អូនណាឃើញនេះចម្លៀសចេញឥឡូវចាប់ដើមធ្វើហើយបាទប្រជាពលរដ្ឋនៅជុំវិញកោវត្តណាបាទហ្នឹងអាហ្នឹងគឺវិធីគេចម្លៀសណាបងប្អូនចរន្តខ្មែរក្រហមគឺចឹងគេចម្លៀសបាទពីពលាទៅពីយប់ទៅនិរដីទៅអីចឹងហើយព្រឹត្តិការណ៍1975ចម្លៀសប្រជាជនចេញក្រុងភ្នំពេញណាឥឡូវនេះគឺគេចម្លៀសប្រជាពលរដ្ឋចេញពីតំបន់អង្គរទៅនៅរុនតាឯកហើយកងត្រាឲ្យចិន50ឆ្នាំនៅធ្វើបាទវិនិយោគនៅអង្គរហ្នឹងបាទអញ្ចឹងវាខ្ទេចខ្ទីអស់ហើយកន្លែងតំបន់ហ្នឹងនោះវារឿងចិនកាការាវាធ្វើហើយបាទវាមិនដែលទៅធ្វើដើម្បីជួយឲ្យប្រទេសជាតិយើងនេះទេវាអត់មានទេដូចនៅកំពង់សោមអញ្ចឹងវាធ្វើឲ្យវាប្រផើមចោលគឺអាគារហ្នឹងវាទៅចោលអស់បាត់ហើយវារកតែមួយឆាវហើយវាអត់នៅទេបាទវាអត់មាននិរន្តរភាពនិយាយចំអាវិនិយោគទុនចិននេះគឺជាវិនិយោគមួយដែលអត់មាននិរន្តរភាពទេបាទណាកន្លែងហ្នឹងអត់ផលប្រយោជន៍កន្លែងហ្នឹងមានរឿងបញ្ចេញហើយវាអត់នៅទេវាបាទវាឆក់មកឱកាសមកផ្លែមកផ្លែហ្នឹងទេហើយអាគារចំនួនហ្នឹងអាគារហ្នឹងសិតដូចជាអាគារខ្យល់អញ្ចឹងតិចទៀតហ្នឹងប្រហែល2ឆ្នាំទៀតទៀតបាក់ខ្ទេចអស់ហើយគ្មាននៅកើតទេអាគារដែលចិនធ្វើហ្នឹងវាអត់មានគុណភាពទេបាទគ្រាន់តែធ្វើឲ្យតែល្អល្អមើលទេបាទណាអាហ្នឹងគឺរឿងវានិយោគទុនចិនហ្នឹងបាទវារ៉ូស៊ីនឹងវារ៉ូស៊ីតែរឿងចាប់ចម្រិតម៉ាហ្វាគ្រឿងញៀនអីអីនឹងអញ្ចឹងទេបាទតែប៉ុណ្្នឹងទេហើយដូចខ្ញុំបាននិយាយអញ្ចឹងអារបបនឹងសពថ្ងៃវារស់បានរស់បានដោយសាររឿងផលិតនឹងលក់គ្រឿងញៀនហ្នឹងបាទខ្ញុំហ៊ានថាអញ្ចឹងហ្មងបាទបាទបាទបងតាទីខ្ញុំសូមអនុញ្ញាតចេញទៅមុនវិញមានកិច្ចការបច្ចុប្បន្នជុំជើងបន្តចុះឲ្យអរគុណបងប្អូនដែលបានទស្សនាទាំងអស់គ្នាបានជើញបងប្អូនតលេហើយអរគុណដែលបានមកចូលរួមកម្មវិធីតលេបានចូលរួមបាទសុខសប្បាយបងបាទបាទអរគុណបងបាទបាទខ្ញុំមកបន្តជាមួយសម្ដេចរាមាធិបតីប្រហែលជា10ឬក៏20នាទីទៀតបាទដោយសារខ្ញុំមកវត្តមានយូរហើយហើយព័ត៌មានគឺមកច្រើនទៅហើយអត់បាទសុខភាពយើងវាចង់និយាយដែរប៉ុន្តែមិនមានមិនផ្ដល់ឱកាសបាទយើងតែថ្ងៃនេះគឺយើងថាមានវត្តមានខ្ញុំចង់មកជម្រាបជូនបងប្អូនព័ត៌មានព្រឹត្តិការណ៍ថ្មីថ្មីជាច្រើនណាបាទអញ្ចឹងគឺថាមកសរុបនិយាយឆំទៅរយៈពេល20ថ្ងៃអវត្តមានខ្ញុំនេះបាទទោះបីឈឺក៏នៅតាមដានព័ត៌មានតាមដានណាបាទចង់ជួបចង់និយាយចង់នឹករលឹកដល់បងប្អូនយើងណាបាទមិនមែនគេចង់ទៅណាឬមួយក៏បាត់មុខនឹងទៅ CVP គេយកបានទៅណាទៅណីហើយអត់ទេអត់មានទៅណាទៅណីទេបាទគឺយើងនៅតែឈ្មោះមុខណីក៏ថាខ្ញុំនៅចិត្តនំជីខែកំពង់ជីចិនកំពង់រ៉ែមាសដែរឃើញអើយរ៉ែមាសហ្នឹងនិយាយពីរ៉ូហ្នឹងឡើងប្រហែលឆ្នាំមកហើយគឺថាសឹងតែអស់បាត់ហើយរឿងព្រំជីយើងបាទយើងសួរថារ៉ែមាសហ្នឹងគឺក្រុមហ៊ុនចិនរ៉ូមួយឆ្នាំបានប្រហែលតោនប៉ុន្តែយើងអត់លើសសួរថាមាសទាំងអស់ដែលរ៉ូបានហ្នឹងថាវិការចូលជាតិយកមកប្រើសម្រាប់ធ្វើអីធ្វើអត់វាអត់ចូលជាតិទេសម្ដេចរាមាសវាអត់ចូលជាតិទេវាចូលហោប៉ៅបាទវាចូលហោប៉ៅពួកមេដឹកនាំហ្នឹងវាអត់ចូលនៅក្នុងថាវិការជាតិអីទេបាទវាចូលលុយហ្នឹងដើម្បីគ្រប់គ្រងអំណាចដែលជួលពួកអង្គរៈតខ្លួនមកវាហ្នឹងមើលទៅបាទហ្នឹងហើយត្រង់ហ្នឹងហើយថាវាដើម្បីយកមកទប់អំណាចវាហ្នឹងគឺមានតែយកមកបើកប្រាក់ខែឲ្យទៅហ៊ានឲ្យប៉លីសស្អីស្អីហ្នឹងហើយនឹងកងអង្គរៈអីវាហ្នឹងបាទដើម្បីការពារអំណាចវាហ្នឹងបាទអញ្ចឹងវាយើងគិតមើលនៅស្រុកខ្មែររាល់ថ្ងៃមានអ្វីដែលជាចំណូលសម្រាប់សេដ្ឋកិច្ចអត់មានទេបងប្អូនគាត់ដឹងថាក្នុងមួយសប្តាហ៍ដើមឆ្នាំ2024គឺចាប់បានអាភៀនចាប់បានគ្រឿងញៀននោះរហូតដល់ជាង3តោនហ៎បាទណែចាប់បានរហូតដល់ជាង3តោនហ៎បាទណែហើយសួរថាចាប់នឹងយកទៅណាហេតុអីបានជាចាប់ម្ដងមានច្រើនណែបាទ
ខ្ញុំដាក់វីដេអូនេះឲ្យបងប្អូនមើលបន្តិចទៅដោយសារប្រធានបទទី2នេះខ្ញុំចង់និយាយរឿងគ្រឿងញៀនហ្នឹងបាទសួស្តីបងប្អូនលក្ខបាទពីប្រទេសជប៉ុនបាទថ្ងៃនេះបងប្អូនអ្នកបានមកចូលរួមតាមដានទស្សនារបស់ទូទស្សនិកការខ្មែរសូមស្វាគមន៍បងប្អូនណាបាទឥឡូវខ្ញុំដាក់រឿងគ្រឿងញៀនបន្តិចឲ្យបងប្អូនបានមើលបាទនេះបងប្អូនណាឃើញទេចាប់ចាប់ថ្ងៃមុននោះចាប់នៅខាងព្រះវិហារនោះមួយតោនបាទហើយក្រោយមកចាប់នៅណាទៀតដូចជារតនគិរីអីមិនដឹងទេហើយបន្តមកទៀតចាប់នៅកំពង់សោមបាទសរុប3កន្លែងហ្នឹងជាង3តោនបាទជាង3តោនហើយប្រហែលថ្ងៃមុននោះចាប់នៅច្បារអំពៅនេះចាប់ហ្នឹងគឺចំប៉លីសចំប៉លីសចរាចរប៉លីសណារថពន្ធគ្រឿងញៀនដែរណាចែកតែ5គីឡូទេបាទ5គីឡូទេប៉លីសប៉លីសរបស់ហ៊ុនម៉ាណែតមិនមែនប៉លីសរបស់សសកាទេប៉លីសហ៊ុនម៉ាណែតបាទរឿងរោស៊ីគ្រឿងញៀននេះមិនមែនជាក្រុមរបស់សសកាទេអ្នកដែលរោស៊ីគ្រឿងញៀនជួយដោះគ្រឿងញៀននេះគឺរបស់តកូលហ៊ុនទេបាទណារបស់តកូលហ៊ុនទេណាអញ្ចឹងបាទមហានគរគឺគេចាប់ហើយអត់ដុតចោលដោយចំនួនកែកម្យ៉ាងទេចំនួនកែកម្យ៉ាងគឺចាប់ហើយគឺគាត់បង្កើតគណៈកម្មការដុតចោលបាទឲ្យភ្លាមភ្លាមគឺអត់ទុកទេប៉ុន្តែពួកនេះចាប់ហើយគឺវាយកមកលក់បន្តបាទពីព្រោះវាត្រូវការលុយអញ្ចឹងវាអត់យកទៅដុតបំផ្លាញចោលទេអត់តោវាវាវាចេះវាមិនហ៊ានបុកចោលពីព្រោះអភិនទាំងអស់ហ្នឹងដឹកតាមទូកដឹកតាមប្រទេសឡាវចូលមករកតោនោះហ្នឹងវាសិតតែជាជាក្រុមហ៊ុនរបស់ចិនប្រធមរបស់ចិនមិនហ៊ានបុកចោលព្រោះចិនគឺជាចវាយហ៊ុនសែនតែហ៊ានបុកចោលខាតខាតអភិនអស់ហ្នឹងលុយមិនតិចពាន់លានដុល្លារទេពីព្រោះលានលុយពីអភិនរបស់នេះវាត្រូវដឹកចេញពីប្រទេសកម្ពុជាឆ្លងកាត់ទៅតៃវ៉ាន់អាចលក់ទៅកូរ៉េទៅជប៉ុនឬក៏មកសហរដ្ឋអាមេរិកមកកាណាដាចែកចាយវាមានបណ្ដាញមកវាបាទហើយបើសិនជាហ៊ានបត់ចោលគឺចិនវាខាតរបស់វាព្រោះអាចិនហ្នឹងវាគ្រប់គ្រងហ៊ុនសែនមកដល់ហើយគាត់ឡោះបានដល់ប៉លីសហ៊ុនសែនហ្នឹងមិនហ៊ានដើម្បីជាបត់ចោលដល់ពេលចាប់បានបានតែភៀងស្ងាត់ឈឹងបងអាមេជួយដូក៏មិនចាប់អាណាក៏មិនចាប់អាអ្នកបើកឡានក៏មិនឃើញចាប់ហើយអាភៀងក៏មិនដឹងយកទៅណាដែរវិញយើងបាត់ឈឹងគាត់តែចាប់បាត់ឈឹងបាទហ្នឹងយើងដឹងយើងថាអ្នកណាជាអ្នកគ្រប់គ្រងបាត់ទៅហើយបាទបាទកណ្ដាលសមត្ថកិច្ចថាចាប់គ្រឿងញៀនអត់តែចាប់បានមេគ្រឿងញៀនទេចាប់បានមេគ្រឿងញៀនហ្នឹងមិនបើមេគ្រឿងញៀនហ្នឹងគឺពលមេគ្រឿងញៀនហ្នឹងមេដឹកនាំហ្នឹងឯងគេដឹកនាំហើយចិនចូលមកហើយគេចាប់ទៀតចាប់ប្រណាលទៀតបាទហើយអ្នកចាយចាយបន្តគឺណាហ៊ុនតូបាទហ៊ុនតូម៉ាក់ជីតូបាទហើយនឹងបងរទ្ធីខ្ញុំថាអ្នកទាំងអស់ហ្នឹងហើយនឹងហ៊ីងមិនហៀងបើសិនជាចង់បំបត្តិគ្រឿងញៀនចាប់អ្នកទាំងអស់ហ្នឹងដាក់គុកទៅគឺអស់គ្រឿងញៀនហើយទី1ចាប់ហ៊ុនតូហ៊ុនតូកូនហ៊ុនសែនណាបាទទី2ចាប់ម៉ាក់ជីតូចាប់ម៉ាក់ជីតូតូតូដូចគ្នាបាទសិតពួកអាហ្នឹងពួកតូតូហ្នឹងសិនតែពួករកគ្រឿងស៊ីគ្រឿងញៀនបាទចាប់តូហ៊ុនតូហ្នឹងជាមេគ្រឿងញៀនកំពូលអូអាហ្នឹងគឺថាវាឡើងដែលមានអ្នកចាប់បានគេហ៊ុនតូដែលមានអ្នកចាប់គេចាប់ហ៊ុនតូថ្ងៃមុនដែលរំដោះអាមេម៉ាក់ឆាមេគ្រឿងញៀនធំមួយនៅសៀមរាបដែលទៅដកថ្មីអីហ្នឹងរំដោះចេញហ្នឹងអ្នកណាទៅរំដោះចេញគឺហ៊ុនតូទៅបជារំដោះចេញអានឹងកូនចៅហ៊ុនមកហ៊ុនតូតែអាចិនមួយក្នុងនោះបាទណាហើយអញ្ចឹងពួកនោះទៅធ្វើសន្តិសុខក៏សែទៅចាប់អាចិនណាយកមកឆ្លើយអញញ៉ៃញ៉ៃណាយើងយើងឃើញសំបីតអ្នកតោះនយោបាយអ្នកតោះដូចគ្នាអ្នកតោះនយោបាយខាងគណៈបាទអញ្ចឹងសំបីតសំចេញមកព្យាបាលក៏វាមកចេញមកផងប៉ុន្តែពួកគ្រឿងញៀនហើយចេញមកបាទបាទចេញមកហើយយើងនឹងអ្នកណាអ្នកបញ្ជាអ្នកណាបើកដៃឲ្យចេញហើយបើអានេះជាយុទ្ធសាស្ត្រជាក្បួនរបស់ពួកក្រុមគ្រឿងញៀននឹងវីរុសីហើយមួយទៀតបងប្អូនដោយរឿងក្នុងបណ្ដាញសង្គមថ្មីនេះខ្ញុំឃើញគេបង្ហោះក្នុង Facebook នៅពេលដែលអាចិនធ្វើខុសបើកឡានបុកគេស្លាប់ហើយអាចិនហ៊ានចេញមកអស់មុខប៉ូលីសចុងវាយប៉ូលីសទៀតអត់លឿនអត់ហ៊ានធ្វើអីប៉ុន្តែថ្មីនេះមានប៉ូលីសនឹងទៅចាប់មន្ត្រីយុវជនខ្មែរយ៉ាងណាវាយគេចុងមកចុងរស់ដល់ចាប់ច្រឡំទៀតគ្នាមិនមែនធ្វើអីខុសផងចាប់ច្រឡំទៀតហើយវាយគ្នាឡើងអញ្ចឹងបានថាគេសំបីតែប៉ូលីសសំបីតែចាប់ចិនដែលគ្រោះថ្នាក់ចរាចរណ៍ក៏ខុសគ្នាដែរបើខ្មែរយើងវាវាយចង់ងាប់ចង់ពោះបើសិនតែចិនអត់ហ៊ានប៉ះណាចិនចង់វាយក្បាលប៉ូលីសទៀតក៏ប៉ូលីសហ៊ានធ្វើអីទៀតដែរអូអត់ហ៊ានទេអត់ហ៊ានជាមួយចិនទេអត់ហ៊ានជាមួយចិនចិនយួនគឺថាឲ្យតែឃើញចិនឃើញយួនគឺថាកងកម្លាំងយើងហ្នឹងអូអោនញើបចង់ថ្វាយអង្គមវាទៀតបើសិនតែខ្មែរយើងវិញនិយាយពីអូយខ្លាំងណាស់ខ្លាំងបានជាមួយខ្មែរទេណាអត់ណាអីទេបងប្អូនណាខ្លាំងណាស់សម្បើមឹកណាស់ពួកគាត់ដឹកបន្លែអីមកខុសច្បាប់អីបន្តិចជួយអត់មួអត់អីនិយាយពីចាប់ធ្វើបាបគាត់ផាកវិន័យគាត់
បើតែពួកអចិន្ពួកអយួនវាពាក់នឹងស្លាកលេខយួនបើកពកកាត់មកដល់ដល់ផ្សារថ្មីដល់អីវាបើកចូលមកលក់ឆ្នោតនៅពេញស្វាយរៀងមិនដែលឃើញចាប់ទៀតហោះមែនតាមមើលឃើញពួកលីងខ្វាក់ប្រេងមើលឃើញខ្វាក់ប្រេងនេះបើតែខ្មែរយើងពាក់អត់ផ្លាកលេខទៅវាដេញចាប់វាផាកអត់កញ្ចក់អត់អីមើលអត់មួកវត្តភាពវាចាប់អយួនពាក់មកលក់ឆ្នោតលក់អីបើកទាំងស្លាកលេខយួនមកចូលមកដល់ស្រុកខ្មែរអត់ធ្វើអីផងអត់ទៅតែចាប់អីផងអញ្ចឹងបានថាពួកអស់នេះវាអើយគាត់ថាឲ្យតែបានលុយឲ្យវាអត់មានគិតពីរឿងពីច្បាប់ទេអត់គិតទេបាទឲ្យតែបានមើលឃើញណាគេចូលមកខមមិនថាអ្នកវិភាគតាម Facebook របស់គ្នាបានបញ្ចប់អាចឆ្កែអីតែគេមិនមើលឃើញបាទអញ្ចឹងអ្នកវិភាគរបស់ពួកវាហ្នឹងគឺដូចតែគ្នាហ្នឹងដូចជាវាថាឲ្យក៏ពិតវាសំណងហើយដោយសារបានយើងនៅខាងក្រៅប្រទេសអ្នកវិភាគខាងក្រៅនេះនិយាយចប់ចំគោលដៅទៅបានពួកវានៅក្នុងស្រុកហ្នឹងពួកគ្រូកាដែលយើងដាក់ចំចំនោះដែលវាគ្រូកាធ្វើអ្វីគឺវាផ្អាកទៅវិញវាអត់សូវធ្វើអត់វាធ្វើដោយប្រយោលវិញវាអត់ហ៊ានធ្វើចំមុខទេបើមិនជាអត់មានការនិយាយការដេញដោលការវិភាគពីក្រៅប្រទេសទេពួកក្នុងស្រុកនោះក៏មិនបានសុខសប្បាយដូចសុខថ្ងៃនេះដែរបាទព្រោះហេតុអីបើខ្ញុំដឹងខ្ញុំមានបងប្អូននៅក្នុងស្រុកក៏បាទបងសុំតែជួយខ្ញុំអញ្ចឹងបាទក៏ប្រាប់យើងអញ្ចឹងគាត់ថាឲ្យនិយាយទៅដោយសារតែពួកយើងនិយាយឲ្យវាចង់ធ្វើអីគឺវាត្រូវបិទបាំងវិញវាទោះបីវាចង់ធ្វើក៏ធ្វើតែបិទបាំងវាធ្វើតែខ្លាចជាមួយគេដឹងបើមិនដូច្នេះយើងអត់និយាយស្អីវាធ្វើអីតាមចិត្តវាខ្លាចជាពិសេសវាខ្លាចយើងនិយាយនៅខាងក្រៅនឹងនិយាយរឿងនៅក្នុងការនយោបាយដែលវាធ្វើអីធ្វើអ្វីដែលខុសច្បាប់ធ្វើអ្វីដែលបំផ្លាញទេជាហ្នឹងគឺខ្លាចអញ្ចឹងហើយបានវាចង់បិទវិជអាស៊ីសេរីវាបិទវិជឯកនៅក្នុងស្រុកឲ្យមានណាបាទវាបិទវិជឯករាជ្យនិយាយចំទៅអាស៊ីសេរីហើយ Cambodia Daily អីវាបិទណាវាចង់ឲ្យតែព័ត៌មានពួកវានឹងបំពុលបងប្អូនខ្មែរយើងនឹងបាទណាចឹងទៅហើយចឹងយើងនិយាយបកស្រាយយើងវិភាគនៅក្រៅនេះជួយដល់ពួកគាត់យើងនិយាយនេះបានសល់ប្រទេសសម្រាប់ពួកគាត់នៅសប្តាហ៍នេះណាយើងនិយាយនឹងពួកគាត់នឹងបានមានការធូរស្រាលខ្លះពីរឿងការលុបដោពីរឿងសុវត្ថិភាពរឿងអីផ្សេងផ្សេងណាយើងជួយបានសម្រាលខ្លះដល់បងប្អូននៅក្នុងស្រុកណាបើសិនជាព័ត៌មានខាងក្រៅបើសិនជាយើងអត់បាននិយាយទៀតគឺថាវាជីសេះលែងដៃដោយកម្ពុជាក្រោមដោយឡាវទៅហើយសប្តាហ៍នេះបាទមេភូមិក៏ឡាវស្អីមេភូមិក៏យួនស្អីក៏យួនដាក់ទងជាតិពីគ្រប់សពហើយណាយើងនេះតិចទៀតដូចអញ្ចឹងតិចទៀតបងប្អូនចាំមើលទៅអ្នកដែលចូលបច្ចេកអ្នកដែលចូលមកប្រមាថយើងអ្នកក្រៅប្រទេសចាំមើលតិចទៀតទៅទងជាតិបាទមួយទងជាតិខ្មែរមួយគោរពទងជាតិម្ដងពីរចាំមើលបាត់ដឹងខ្លួនឥឡូវគេកាងណាមួយអត់តន់ដឹងខ្យល់អីទេគេមកគ្រប់ហើយបាទថាបានទាំងអស់ហើយនៅតែអត់ដឹងខ្យល់នៅតែអត់ដឹងស្អីទៀតតែបើនេះទៅហ៊ានឯងទាំងអស់ដែលមានផ្កាយលើស្មាអីហ្នឹងក៏ដោយរដ្ឋមន្ត្រីរដ្ឋស្អីហ្នឹងអស់ហ្នឹងក៏ដោយចំនួនអាក្នេតនេះវានឹងជំរុះចោលទាំងអស់ហ្នឹងចាំតែមើលទៅវាធ្វើបន្តិចម្ដងតិចម្ដងវាដាក់យួនវាដាក់គ្នាវាមកចូលទៅទាំងអស់ព្រោះត្រឹមត្រូវដូចនៅថ្មីថ្មីនេះនៅក្រសួងមហាផ្ទៃហ្នឹងឯងសរសខានទីដកមឫសក្រុងជួរនឹងឃើញដកច្រើនអ្នកចាប់ដើមស៊ីសេរីនិយាយមកដោយថាដកចិត្ត100អ្នកជាងហើយប៉ុន្តែយើងសុំសួរថាតើដកនឹងមូលហេតុអីទៅពួកកលួយខុសច្បាប់កន្លែងណាបើសិនជាខុសច្បាប់ពួកកលួយត្រូវឡើងតុលាការប៉ុន្តែយើងចង់ដឹងថាការដកនឹងវាសុំហេតុផលឬអត់វាដកនឹងដោយសក្កិតដោយយុត្តិធម៌អត់ឬមួយក៏ដកអ្នកចាស់ដាក់អ្នកថ្មីដាក់ប៉ពួកគេឬក៏ដកអ្នកធ្វើការចេញដាក់ពួកយួនកូនយួនមកចំនួនកន្លែងខ្មែរវិញអាហ្នឹងយើងក៏ដឹងច្បាស់ណាពួកនឹងដកហ្នឹងមិនមែនជាយើងសบายចិត្តដោយសារពួកគេដកប៉ូលីសដកអីប៉ូលីសអាក្រក់ប៉ូលីសអីយើងដឹងច្បាស់ថាគេដកនឹងដកអ្នកណាដែរបើសិនជាការងាររបស់គេអត់មានតម្លាភាពអត់មានការឡើងតម្លាការកាត់ទោសច្បាស់លាស់បាទជាការប៉ះសម្ដេចរាមាទៅប្តីបីសាច់បាទគឺរឿងដកហ្នឹងគឺគេដកខ្សែទៅខាងសសខានិយាយរាល់ថ្ងៃហ្នឹងគឺតែមានតែឈ្មោះជាបរិយោរដ្ឋមន្ត្រីក្រសួងការបរទេសប៉ុន្តែអត់មានអំណាចនិយាយចំទៅគឺអត់មានអំណាចបាទមានតែឈ្មោះគេអត់សូវគោរពទេបាទគេអត់សូវគោរពទេហ្នឹងយើងឃើញជាក់ស្ដែងណាបាទពួកនោះគឺវាអត់ឲ្យតម្លៃទៅខាងក្រុមសខេយើងគិតមើលថាត្រឹមតែសខេតស្ដងការនឹងដែលរៀបការជាមួយនឹងកូនសខេងក៏គ្មានអ្នកណាទៅចូលរួមស៊ីការកក្រឹកអឹកអធិកមិនបានស្មើនឹងកាស៊ីការមីត្រីដណ្ណាទៅផងនឹងបាទយើងឃើញមើលវាអត់ឲ្យតម្លៃអីទាំងអស់ណាអត់ឲ្យតម្លៃទេវាអត់មានទេណានៅការអគ្គស្នងការនគរបាលជាតិមួយប៉ុណ្ណាណីហើយរដ្ឋមន្ត្រីកូនរដ្ឋមន្ត្រីក្រសួងមហាផ្ទៃមួយអតីតរដ្ឋមន្ត្រីក្រសួងមហាផ្ទៃមួយផងណាអញ្ចឹងយើងឃើញតែប៉ុណ្្នឹងដឹងហើយបាទគឺនិយមបកពួកណាខាងពួកគណៈបកប្រជាជននេះគឺ
ផ្ទៃក្នុងវានោះគឺវាអត់មានត្រូវគ្នាទេមួយខាងមួយខាងផ្សេងផ្សេងគ្នាបែងចែកគ្នាចំណែនគ្នានេះគ្នាសម្បើណាមិនតាមតែផ្ទៃក្នុងគណៈបព្វជិជនទេសូម្បីតែពូជវានោះក៏វាចំណែនគ្នាដែរជាពិសេសរឿងពួកស្រីស្រីប្រពន្ធប្រពន្ធពួកអស់ហ្នឹងក៏វាចំណែនគ្នាដែរវាមួយមួយវាសិតតែចង់ឡើងគេជំទាវទី1ជំទាវទី1ដូចប្រពន្ធណាអាហ៊ុនម៉ាណីអីហ្នឹងណាណែសិតតែវាចង់ឡើងគេជំទាវទី1អ្នកណាមួយវាមិនប្រាថ្នាបាទអញ្ចឹងវាត្រូវប្រជែងគ្នាវាចំណែនគ្នានេះគ្នាអូបាទសង្គ្រាមតែក្នុងពួកហ្នឹងសាហាវណាស់ប៉ុន្តែវាមិនតាន់ផ្ទុះវាអត់ផ្ទុះបាទមើល comment 2ល្អ comment 1គឺសេសំនោះគាត់ថាបាទខ្ញុំនៅក្រៅស្រុកវិញខ្ញុំនិយាយខ្លាំងខ្លាំងជាបងទៀតអរគុណខ្ញុំនៅប្រកុំសេសំថ្ងៃណាចង់ឡើងប្រាប់មកយមអុយឡើងបច្ចេកសម្លេងបាទនៅក្នុងស្រុកគាត់មិនអាចឡើងមកនោះមិនទេមកទេឲ្យគាត់បច្ចេកសម្លេងមកចង់និយាយណាហើយបងកុងលីណូគាត់ថាការនិយាយចេញពីក្រៅប្រទេសជាពលិបង្ហាញភពងងឹតរបស់ជនទុច្ចរិតដូច្នេះពួកទុច្ចរិតវាភ័យខ្លាចនឹងប្រឆាំងអ្នកនិយាយការពិតតាមប្រៅបងអរគុណមកដែលបានចូលមកខមមិនល្អល្អហើយនៅរិទ្ធគាត់នោះគាត់ថាយូនធ្វើស្តូប24ខេត្តក្រុងបានសម្រេចហើយនៅឡើយដាក់ទំជាតិ2ខ្មែរយូននៅពីក្រោយស្តូបថែមទៀតជាមិនខានយូនវាស្ទាបបន្តិចនាំពេញដងរហូតបានរួមដល់ជ្រៅបាទជាការពិតបើសិនជាខ្មែរយើងនៅតែសង្ងំបណ្ដោយឲ្យបង្កើតអាស្តូបយូនឲ្យបង្កើតអាវិមានឈ្នះឈ្នះឥឡូវលើសូថាសាងសង់អាវិមានឈ្នះឈ្នះនឹងពី3កន្លែងនេះឥឡូវខ្ញុំយើងយើងឃើញប៉ុន្តែវាមិនដល់ទៅច្បាស់ការយ៉ាងម៉េចទេប៉ុន្តែក្នុងឃើញបណ្ដាញ Facebook គេនឹងសាងសង់វិមានឈ្នះឈ្នះនឹងថែមទៀតបាទវិមានឈ្នះឈ្នះហ្នឹងវានឹងធ្វើដូចស្ដូបយួនហ្នឹងដែរបាទវានឹងធ្វើ24 24 25ខែក្រុងហ្នឹងដែរវាដូចគ្នានឹងស្ដូបយួនដែរវាហើយលុយទាំងអស់ហ្នឹងគឺយួនវាអ្នកដល់ឲ្យធ្វើបាទហើយវិមានឈ្នះឈ្នះហ្នឹងគឺដូចទៅនឹងវិមានឈ្នះឈ្នះនៅក្នុងស្រុកយួនដែរនៅក្នុងស្រុកយួនយើងចូលតែក្នុងទឹកដីតាមពិតទៅទឹកដីខ្មែរយើងហ្នឹងយើងហៅថាទឹកដីកម្ពុជាក្រោមយើងណាចូលទៅហ្នឹងគឺឃើញអាវិមានឈ្នះឈ្នះហ្នឹងដែរគឺដូចគ្នាហ្នឹងអាវិមានឈ្នះឈ្នះដែលហ៊ុនសែនធ្វើហ្នឹងដូចគ្នាវាស្តង់ដារតែមួយណាបាទហើយស្តង់ដារស្ដូបយួនមួយអស់តម្លៃប៉ុន្មានទេសម្ដីរាមានដឹងហ្នឹងគឺអស់ស្ទង់560,000ណា100,000 ដុល្លារ100,000 ដុល្លារអូស្ដូបយួន100,000ចឹងខ្ញុំចង់និយាយថាអាវិមានឈ្នះឈ្នះទៀតបាទស្ដូបយួនកាលហ្នឹងគឺគេឲ្យមកខ្មែរយើងសាងសង់គេឲ្យលុយ100,000 ដុល្លារក្នុងស្ដូបយួនមួយមួយណាស្ដូបយួនមួយមួយណាបាទគឺគេឲ្យហើយខេត្តមួយមួយសម្ព័ន្ធភាពជាមួយនឹងខេត្តរបស់យួនគេឲ្យដូចជាខេត្តកំពង់ឆ្នាំងអញ្ចឹងត្រូវតែសម្ព័ន្ធភាពជាមួយនឹងខេត្តអីណាដូចជាខេត្តព្រះតាពាំងអញ្ចឹងណាបាទគឺឲ្យចាប់ការគ្នាបាទជានយោបាយកាលពីកុំនេះដឹកនាំយួនវៃក្រុងដំបងក៏វាធ្វើអញ្ចឹងដែរកាលពីឆ្នាំ79ដែលយួនត្រួតត្រា10ឆ្នាំដល់89ដល់89ហ្នឹងគឺខេត្តមួយមួយគឺគ្រប់គ្រងដោយខេត្តនៅស្រុកយួនគ្រប់គ្រងខេត្តខ្មែរហ្នឹងគឺព្រោះគេសហការគ្នាសម្ព័ន្ធភាពគេហ្នឹងមកការប៉ុនមិនសម្ព័ន្ធភាពសម្ព័ន្ធភាពស្អីទេគឺគេគ្រប់គ្រងខេត្តគេគ្រប់គ្រងខេត្តគេមួយគ្រប់គ្រងខេត្តខ្មែរមួយបាទអាហ្នឹងនិយាយចំខេត្តគេមួយគេគ្រប់គ្រងខេត្តយើងមួយបាទនិយាយតែសម្ព័ន្ធភាពអីទេបងប្អូនបាទគេគ្មានជួយអីដែរទេវាគ្មានតែសហការគ្នាថាយកសេដ្ឋកិច្ចយួនមកជួយសេដ្ឋកិច្ចខ្មែរមានតែមកបំផ្លាញមានតែយកពីសេដ្ឋកិច្ចស្រុកខ្មែរយើងទៅចិញ្ចឹមប្រជាជនវានៅខេត្តរបស់វាទៅវាមិនមែនថាឥឡូវចាប់ដៃគ្នាជាមួយខេត្តខ្មែរនឹងជួយដល់ខេត្តខ្មែរតែចាំទៅវាតែមកបំផ្លាញខេត្តខ្មែរប្រជាពលរដ្ឋយើងនឹងនៅក្នុងស្រុកខ្មែរយើងថែមទៀតទៅអូវាជួយអីឥឡូវឧទាហរណ៍ថាខេត្តបាត់ដំបងមួយសម្ព័ន្ធភាពជាមួយខេត្តវាមួយនៅស្រុកយួនណាហើយឥឡូវវាមើលដឹងថាខេត្តបាត់ដំបងខ្វះអីខ្វះតំណែងអីខ្វះតំណែងអីវាបញ្ជូនដល់នឹងចូលមកប្រហែលអត់មានថាយួននឹងគេមកគេមកសម្ព័ន្ធភាពឲ្យខ្មែរយើងរីចម្រើនដល់ទេយើងបានថាខ្មែរយើងដំណាំដាំដុះអីអត់មានចំណេញអត់មានរោស៊ីអត់មានលួយបានទេដោយអ្នកចង្ការតរេនចង្ការគ្រួសារអត់មានទេគេដឹងតែយើងខ្វះអីហើយគេបញ្ជូនដល់នឹងមកហើយគេដឹងតែយើងដាំច្រើនឥឡូវឧទាហរណ៍ថាយើងដាំតរេនច្រើនខេត្តកំពតទាំងតរេនឆ្ងាញ់តរេនច្រើនពូអរចូលមកដើមបំផ្លាញដើមតរេនវាលួចដាក់ថ្នាំលួចអីឬក៏ចូលមកទិញបន្ថោកអីចឹងដល់ឲ្យតរេនផ្លែចេញនិយាយទៅតរេនស្រុកវាវិញដូចជាក្រូចអីនៅខេត្តពោធិ៍សាត់ទាំងខ្មែរយើងល្បីខេត្តពោធិ៍សាត់ហ្នឹងអាក្រូចពោធិ៍សាត់ហ្នឹងល្អប៉ុន្តែដល់ពេលដាំដុះនៅខេត្តពោធិ៍សាត់ហ្នឹងលួចចេញដល់ណារួចទេគឺយួនវាយកក្រូចវាមកជំនួសក្រូចខ្មែរហ្នឹងយើងគិតចឹងថាអ្វីៗគេគ្រប់គ្រងទាំងអស់បងប្អូនមិនមែនជាសុភ័ណពីអីណាអរិយចម្រើននៃស្រុកខ្មែរអត់ទេគេដឹងតែយើងខ្វះតែដឹងតែយើងខ្វះកន្លែងណាគេវាយទីផ្សារចូលភ្លុកប្រកយើងទៅស៊ីទៅបាទហ្នឹងហើយឡាស្រីបាទឡាស្រីក៏ថាចូលស្រីយួនដែរតាតាមត្រូវហើយវាចូលតាំងពីយូរណាស់មកហើយតាំងពីបោះឆ្នោតអ៊ុនតាក់មក
ូលមកគឺថាស្រីយួនអីហ្នឹងគឺវាចូលមកតាំងពីកាលនោះមកណាណាថាស្រីតែតាំងជំនាន់ហ្នឹងមកកើតអេកើតអីពីពេញឆ្លងប្អូនតាក់ឆ្លងអីបាទបងស៊ីតាជួនថារឿងយួនជារឿងមួយផ្សេងទៀតតែឥឡូវនេះយើងត្រូវការដំណងរបស់ដំណងបដិការជាអតិភិបទី1បាទជាអតិភិបទី1បាទត្រង់ហើយសន្តិជនហើយយើងអាចទៅទី1អាហ្នឹងចំបងតែបដូរអាហ្នឹងបានគឺទៅឯងរាល់ថ្ងៃនេះគឺបោះឆ្នោតបើសិនជាគណៈបាប្រជាជនស្រាក់ឆ្នោតគឺអាយុហ្នឹងទៅតាមបដែតក្បូនទៅបាទបាត់ទៅហើយវាមិនចាំបាច់ដេញទេជឿថាឲ្យបោះឆ្នោតសេរីត្រឹមត្រូវឈ្នះគណៈបកឧទាហរណ៍ថាគណៈបកប្រឆាំងណាមួយអញ្ចឹងណាឈ្នះណាគឺអាយុហ្នឹងវាបដែតទៅឯងមិនបាច់ដេញទេបាទវាទៅឯងដោយកាលជំនាន់2015បាទ2013បដែតកបូនទៅភាសាហើយតាតលេសាបាទកន្លែងតលេ4មុខហ្នឹងបដែតកបូនបែចំត្រីអីទៅពីពេញទាំងអស់បាទទៅតាវាត្រឡប់ទៅវិញបាច់ដេញឯងអាហ្នឹងកាលហ្នឹងគឺសង្គ្រោះជាតិយើងឈ្នះឈ្នះដាច់ឯតាដែលឃ្យូកញ្ញរតវារាប់បន្លំណាឈ្នះដាច់ឯណា2013ហ្នឹងណាបាទ2013បិទភ្លើងរាប់ក្លឹកឆ្នោតឡើងវិញណាឃ្យូកញ្ញរតណាបាទកាលហ្នឹងបដែតទឹកទៅបងប្អូនយើងបានដឹងហើយកាលជំនាន់ហ្នឹងបាច់ដេញឯងចឹងឲ្យតែគណៈប្រឆាំងឈ្នះគឺពួកអាហ្នឹងវាទៅឯងអូតូម៉ាទិកហើយបាទចឹងអតិភិបទី1ហ្នឹងបងស៊ីតាឈួនដាក់ហ្នឹងគឺជាការត្រឹមត្រូវហើយយើងត្រូវបដូរមេដឹកនាំនឹងចេញសិនទៅបាទបាទយើងដឹងហើយថាជាអតិភិបទី1យើងចង់បដូរជាការពិតប៉ុន្តែអ្វីដែលសំខាន់គឺយើងត្រូវបដូរខ្លួនឯងសិនពួកយើងធ្វើហ្នឹងគឺយើងដើម្បីបញ្យលដល់ប្រជាពលរដ្ឋខ្មែរហ្នឹងឲ្យយល់ពីរបបប្រជាធិបតេយ្យពីយល់ពីសិទ្ធិរបស់ខ្លួនយល់ពីដឹងឮពីការនយោបាយដែលរបបតកូលហ៊ុននឹងធ្វើយ៉ាងម៉េចបើសិនតែយើងយល់ទាំងអស់ប្រជាជនទាំងអស់ប្រជាពលរដ្ឋទាំងអស់ក៏យល់អញ្ចឹងគឺយល់ស្របទាំងអស់គ្នាអាហ្នឹងហើយបានយើងអាចឈានទៅដល់ការបដូររបបនឹងបានបើមានព្រឹត្តិការណ៍សំខាន់មួយប្រជាជនយើងស្រុកគ្នាអាហ្នឹងបានទៅរួចប៉ុន្តែបើសិនប្រជាជនក្នុងស្រុកគាត់អត់នៅស្ងៀមគាត់អត់ឈឺឆ្អាលគាត់អត់ខ្វល់ពីបញ្ហានយោបាយផងហើយយើងអ្នកក្រៅនេះយើងចង់ផ្លាស់ប្ដូរយើងបាទមកក៏ក៏ទៅមួយដែរតាប្រជាជនដែលងើបស្រុកគ្នាដើម្បីមកជួយយើងទៅកសិកម្មរបស់គ្នាសំខាន់បងប្អូនប្រជាពលរដ្ឋយើងនៅក្នុងប្រទេសទេដែលជាមានអត្ថិភាពខ្ពស់នៅក្នុងការផ្លាស់ប្ដូរហ្នឹងបាទយើងកុំបាច់ថាអើយរងចាំមេដឹកនាំចាំលោកប្រធានសមរាស៊ីចាំលោកជនចាត់បុតទៅអ្នកណាទៅដឹកនាំធ្វើបានបងប្អូនក្រោកអាហ្នឹងគឺទៅមិនរួចទេអាហ្នឹងក៏តែបងប្អូនម្ចាស់ការដូចជាជនជាតិតៃវ៉ាន់ឬមួយពូហុងកុងណាគឺថាប្រជាពលរដ្ឋម្នាក់គឺជាមេម្នាក់ណាត្រូវបាទប្រជាពលរដ្ឋគឺជាមេម្នាក់គឺជាមេដឹកនាំម្នាក់បាទយើងមិនចាំបាច់ឲ្យអ្នកណាធ្វើមេយើងទេហើយប្រជាបាទទេបាទយើងជាម្ចាស់ប្រទេសយើងជាម្ចាស់ជោគវាសនាប្រទេសជាតិរបស់យើងតែឡែកទៅចាំមេនេះចាំមេនោះមកដឹកនាំពួកគាត់នឹងគេបិទផ្លូវបិទច្រកគាត់មិនឲ្យចូលទេយើងចាំតែគាត់កាលណាចាំតើវារលីរលត់អស់ទៅយ៉ាងណាណាអានឹងតែយើងទៅតែមុននឹងបដូរគេយើងត្រូវបដូរខ្លួនយើងបដូរខ្លួនយើងបដូរទស្សនៈបដូរគំនិតរបស់យើងបាទអានឹងគឺថាទាំងគេទាំងខ្ញុំហ្នឹងបាទខ្ញុំមិនមែនចេះតែរុញបងប្អូនឲ្យទៅមានបញ្ហាគ្រោះថ្នាក់ទេវាត្រូវតែមានការចូលរួមទាំងអស់គ្នាទាំងក្នុងនិងក្រៅប្រទេសបាទបងប្អូនមានកម្លាំងខ្ញុំមានថាវិការអញ្ចឹងទៅយើងមានការសាមគ្គីសហការគ្នាយើងនៅក្នុងការធ្វើណាអានឹងគឺថាបានទៅរួចបាទមិនមែនចេះតែធ្វើដោយម្នាក់ឯងឬដោយក្រុមនេះក្រុមនោះអត់ទៅអត់រួចទេតោះតែមានការចូលរួមទាំងអស់គ្នាបាទអានឹងបានយើងជោគជ័យណាបាទលីហុងឈ្មោះគាត់នេះលីហុងដែរប៉ុន្តែគាត់សរសេរ LY ណា HONG លីហុងដែរឈ្មោះនេះតែបងទាំងពីរមានដំណឹងល្អនៅបងមានកាហើមនៅបងបាទអានឹងព័ត៌មានចុងក្រោយគឺខ្ញុំទទួលបានថាគេយកទៅសិង្ហបុរីប៉ែតសិង្ហបុរីហើយដោយសារដកដង្ហើមមិនបានដោយដកដោយតាមរយៈអុកស៊ីសែនជាប់អញ្ចឹងគឺថាឥឡូវនេះគឺទៅបញ្ជូនទៅសង្គ្រោះបន្ទាន់នៅសិង្ហបុរីអាហ្នឹងដែលខ្ញុំទទួលបានព័ត៌មានហ្នឹងណាយ៉ាងណាយ៉ាងណីគឺបងប្អូននៅក្នុងស្រុកហ្នឹងគឺតាមសង្កេតមើលបើសិនជាមានគេបងប្អូនឃើញគេលាងផ្លូវឬមួយក៏គេកាប់មែកឈើលាងសម្អាតផ្លូវនៅម្ដុំពលមានឯករាជ្យអីហ្នឹងអាហ្នឹងគឺហ្នឹងហើយហើយឃើញផ្ទៃក្នុងគណៈបព្វជិជនគេស្ងប់ស្ងាត់គេមិនរំជើបរំជួលអីអីណាអាហ្នឹងគឺជាការពិតហើយជួនកាលយើងមិនប្រមាទទេជួនកាលគាត់ស្លាប់តាំងពីនៅមន្ទីរពេទ្យកាលម៉ែតមែនព្រោះថាគេចេះតែពង្រៀងដានគេចេះតែបន្តទុកដូចសុកអានអញ្ចឹងណាគេចេះតែធ្វើយកហុកសុយឬក៏យកទៅណាយកទៅណីមួយអាទិត្យអញ្ចឹងគឺគេយកត្រឡប់មកវិញណា
គេយកត្រឡប់មកវិញគឺអានឹងដល់ពេលអានឹងគឺណាដូចគ្នាអញ្ចឹងគេធ្វើអញ្ចឹងពួកខ្មោចពួកខ្មោចចិនខ្មោចយួនអានឹងគេធ្វើអញ្ចឹងដូចជាគេត្រូវប្រតិកសិនទៅស្រុកយួនប្រតិកសិនទៅស្រុកចិនគេរកពេលរកអីដើម្បីនេះគេណាអានឹងគេមើលថ្ងៃមើលអីគេអានឹងរឿងខ្សែពួកហ្នឹងណាបាទប៉ុន្តែរឿងវាទៅវាជាមិនផុតពីរឿងទៅទេណាអានឹងគឺនេះហ្នឹងហើយយើងហ្នឹងហើយខ្ញុំជូនព័ត៌មានប៉ុណ្្នឹងដល់បងប្អូនយើងជាប៉ុណ្ណាហើយអ្នកដែលសុបាយជាងគេគឺហ៊ុនសែនមិនមែនជាហៀជ្រុយអីសុបាយទេអ្នកដែលតែជប់លៀងបញ្ហាហ្នឹងគឺមិនហៀជ្រុយអីទេជ្រុយថេងអីទេគឺហ៊ុនសែនគឺអ្នកសុបាយជាងគេពីព្រោះហ៊ុនសែននឹងបានស្រីក្មេងខ្ញុំឃើញថ្ងៃមុនកាចូលឆ្នាំគេគេរំអង្គើរំកើអង្គើអង្គើហ្នឹងនេះហើយហ្នឹងនេះមើលហុកខ្ញុំតែមកឲ្យប្រហែលតែមើលហ្នឹងមើលឲ្យបរិជ្ញមើលស្ដាយបុណ្យនេះមើលអាដៃខាងស្ដាំហ្នឹងណាអេអារុកហ្នឹងមើលអត់ច្បាស់មើលពីក្រោយហ្នឹងមានម្នាក់ទៀតហ៎មានម្នាក់ទៀតហ្នឹងគេមកឈររួចហើយគេចាំយកទៅអានោះហ្នឹងគេមកចាំទីបំណុលគេវិញធ្វើបាបគេឲ្យយើងគិតមើលដល់បីនេះទៅសុកចិត្តទៅភីមកទៀតហ្នឹងហើយបងស៊ូបានស៊ូបានប៉ុណ្ណឹងហើយស៊ូទៅលើហ្នឹងវាទៅអត់រួចវាស្ដាយណាស់បើធ្វើអីវាអត់បានលើហ្នឹងអត់បាននៅក្នុងស្រុកគេអត់សបផ្សាយព័ត៌មានហ្នឹងឲ្យចេញទេហើយគេអត់មានឲ្យថតរូបទេអត់មានទីតាថតរូបចេញពីមន្ទីរពេទ្យកាឡាម៉ែតយាយសោះសនឹងទៅមើលអីហ្នឹងហើយគេថតចេញមកអីអីគឺគេអត់មានឲ្យថតអីទេនៅក្នុងព្រឹត្តិការណ៍ហ្នឹងគឺគេលាក់ការសម្ងាត់របស់គេហើយសន្តិសុខគឺត្រូវបានរឹតបន្តឹងខ្លាំងមែនទែនរឿងបញ្ហាហ្នឹងណាគេអត់ឲ្យព័ត៌មានចោលខ្ចាយទេសួស្តីសែនអតីតមកជីងជីងសួស្តីបាទសួស្តីអូខេបងយើងអីបានលើបាទអាក្រាមមានបន្ថែមចុងក្រោយបន្ថែមចាស់យើងអស់ហើយអស់មកហើយអរគុណច្រើនបងប្អូនយើងដែលបានតាមដានក្រាមនោះអូនបើទំចូលមកអាក្រាវិញទូអូនរីជនីបាទគាត់ផ្សាយដែរគាត់ផ្សាយទៅបញ្ចប់គាត់ចូលមកគេបើតែយើងនាំគ្នាហៅគាត់អូនអូនហៅគាត់អូនគាត់គាត់បងយើងណាអើគាត់គាត់ហៅខ្ញុំបងយូរហើយហើយខ្ញុំអត់ដឹងថាអាយុគាត់ប៉ុន្មានបើសិនជាគាត់ប្រាប់ខ្ញុំថ្ងៃមុនថាគាត់85ហើយអូបាទគាត់ទៅច្រឡំគាត់ហាជាងថាមានហោការតុលាការធម្មជាតិកាត់ទោសវាឲ្យបងដែលវាសម្រាប់ពិសិដ្ឋពីលិកាបាទហ្នឹងហើយអ្នកសាងអីនឹងទទួលបានផលនឹងមកវិញបាទហើយខ្ញុំវាស្ដាយទេបងវាស្ដាយដោយសារអត់មិនបានឆ្លងកាត់តឡាការកាត់ទោសលៀបសង្ឃឹមទៅលើតឡាការធម្មជាតិវិញ58បងខ្ញុំបងពួកខ្ញុំចាំជួបហៅខ្ញុំបងហៅតែខ្ញុំបងអូនរតនាវិញទៅដឹកឲ្យបងទីខ្ញុំបងអូនខ្ញុំបងអូនបងអក្សរឯង3ឆ្នាំ3ឆ្នាំបាទបងឯងបងខ្ញុំ3ឆ្នាំអត់ទៅណាមកពៀនអត់ទៅលើរហូតដែរបាទនិយាយមិនខុសទេ58យើងប្រចាស់វិញ85បាទអ៊ីសាមៃក៏ថាបីសាច់យួនក៏សេបីសាច់យួនយកដៃយើងហើយសពហើយបងសពដាច់បាទអូនិយាយចឹងរឿងមួយទៀតដែលខ្ញុំឮក្នុងបណ្ដាញ Facebook គេតាមតែខ្ញុំអត់បានផ្សាយម៉ោងតាមពេលទេដោយសារឥឡូវហ្នឹងគឺខ្ញុំត្រូវផ្សាយមុនទៅថាម៉ោង7កន្លះខ្ញុំត្រូវចាប់ដើមផ្សាយពីព្រោះខ្ញុំមិនអាចផ្សាយយប់ជ្រៅបានទេដោយសារសុខភាពមិនអាចអង្គុយបានយូរថ្ងៃនេះរឿងថាតឹមស្រួលយើងបានអង្គុយបានយូរតាមពិតទៅបានផ្សាយត្រឹមបានតែ8គឺថាបានត្រឹមកន្លះម៉ោងទៅ1ម៉ោងអីហ្នឹងយើងមិនអាចអង្គុយ